ពរនឹងជូននៅពុទ្ធមង្គលពរទាំង4ប្រការទី1អាយុក៏សូមឲ្យមានជន្មមាទីឃាយុយឺនយូរជាង100ព្រះវស្សាពរទី2វណ្ណៈមានពរសម្បុរកាយផូរផង់សំរម្យល្អពរទី3សុខៈសូមបានសុខកាយសប្បាយចិត្តពរទី4ពលៈក៏សូមឲ្យមានកម្លាំងកាយនិងកម្លាំងសទ្ធាជ្រះថ្លាកម្លាំងបញ្ញាឆ្លាតវាងវៃបណ្ដាពុទ្ធពរទាំង4ប្រការចម្រើនកើតមានដល់ព្រះសង្ឃគ្រប់ព្រះអង្គព្រមទាំងតាជីដូនជីឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកប្រុសលោកស្រីលោកតាលោកយាយលោកអាចញាធរដែនដីមេភូមិមេឃុំមេស្រុកសន្តិសុខនគរបាលប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូកវីបណ្ឌិតនិស្សិតបញ្ញវន្តនិងភ្ញៀវកិត្តិយសទាំងអស់ឲ្យបានសព្វកាលសព្វទិនទិវារាត្រីកុំបីអខានឡើយនឹងសូមអធិស្ឋៃខន្តីអភ័យទោសក្រែងលោណាការថ្លែងសម្ដែងទៅមិនពីរោះពិសាមិនត្រូវទៅតាមអធិស្ឋៃនិស័យទឹកចិត្តក៏សូមអនុគ្រោះបណៃអភ័យទោសដល់ទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពទាំង3អង្គនេះផងសូមថ្វាយព្រះពរប្រគិនពរនិងជូនពរអ្នកមោតាសភកវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតាសភកវតោអរហតោសម្មាសម្ពុទ្ធាសអ្នកមោតាសភកវតោអរហតោសម្មាសម្ពុទ្ធាសសូមលើកហត្ថាទាំងពីរប្រណម្យបង្គំផ្ចង់ចំពោះដល់អង្គសម្ពុទ្ធោទ្រង់នាមប្រកាសថានិកោវរោរុចរុងរឿងឧត្តមព្រមទាំងព្រះធម៌ដ៏ជ្រាលជ្រៅទុកដូចសំពៅយ៉ាងធាធំសម្រាប់ឲ្យសត្វបានសុខុមខ្ញុំសូមបង្គំដោយសិរសាទាំងខ្ញុំសូមក្រាបអភិវន្ទប្រសង់គ្រប់ជាន់ក្នុងលោកកាដែលជាស្រែបុណ្យដ៏អស្ចារ្យនៃអ្នកជ្រះថ្លារាល់រាល់ប្រាណដោយគុណតេជះនមស្ការនៃត្រៃរតនាទាំងប៉ុន្មានទុកសោករូបភ័យកំបីខានសូមបានសុខសាន្តគ្រប់វេលាឥតោបរាំងធម្មទេសនាំងទេសេសាមៈបន្តបន្តភ្ជាប់ពីបទនមស្ការដ៏សង្ខេបនេះទៅទូលបង្គំខ្ញុំប្រគុណាអាត្មាភាពនឹងចាត់ចែងនៅទូនីតិក្នុងការសម្ដែងព្រះធម៌ទេសនាជាបែបសង្គាយនីក្រែ3ក្នុងឱកាសនេះហើយចឹងទូលបង្គំខ្ញុំកណាអាត្មាភាពដែលគង់កែកដាលនឹងអ្នកដែលកំពុងតែមានថេរដីកានឹងតែងតាំងខ្លួនឯងតែម្ដងមិនបាច់ឲ្យញាតញោមបោះឆ្នោតទេនាំតែខាតពេលខាតម៉ោងហើយចឹងឲ្យខ្លួនឯងដើរទូនីតិជាព្រះមហាកស្សបៈឯបដិជ្ជប្រគុណដែលនៅខាងឆ្វេងដៃញាតញោមស្គាល់ហើយអង្សានភិរេតនោះញោមព្រោះនៅកុដិ23វត្តបទុមដីក្នុងពេលនេះឲ្យលោកដើរទូនីតិជាព្រះឧបលីហើយចំណែកបដិជ្ជប្រគុណផនភក្តីនៅកុដិ30វត្តបទុមដីដែរក្នុងពេលនេះឲ្យលោកដើរទូនីតិជាព្រះអនន្ត
ហើយចឹងការចាត់ចែងនៅទូនីតិមានគ្រប់គ្រាន់អស់ហើយនៅឡើយមិនទាន់ដឹងថាពីរអង្គនឹងព្រមឬក៏មិនព្រមនៅឡើយទេបើដូច្នេះតបងចង់រតនីសួរបដិជ្ជប្រគុណសានធិរេតដែលឲ្យដើរទូនីតិជាឧបល័យនោះដោះស្រាយនៅគម្ពីរព្រះវិន័យនិងធម៌អាសខាវិន័យផ្សេងផ្សេងនោះតើក្នុងពេលនេះព្រមដែរឬក៏មិនព្រមពីព្រោះរហស្សនាមលោកនឹងគេស្គាល់ច្រើនហើយសំដែងនៅឯណាញាតញោមស្គាល់ថាអនន្តហើយក្នុងពេលនេះដូរទូនីតិអញ្ចឹងមិនដឹងថាក្នុងបតីនឹងពេញចិត្តឬក៏មិនពេញនៅឡើយទេញោមហើយញាតញោមក្នុងពេលនេះក៏ច្រើនទៀតក៏សលឹមតែម្ដងនៅដើរបន់នៅភ្នំពេញនឹងញឹកញាប់ដែរដែលឃើញថាបន់ណាមានភ្ញៀវច្រើនដល់ថ្ងៃនេះទេញោមហើយញោមញោមដឹងជាភ្ញៀវមកពីខាងណាខ្លះក៏ច្រើនម្លេះញោមអើយបបនោះដឹងខាងញោមព្រែកឯងហ្នឹងមកច្រើនដែរបហ្នឹងហើយនេះខាងមុខឯហ្នឹងហើយអញ្ចឹងញោមម្ចាស់បនមានញាតសន្តានច្រើនណាស់បាត់ទៅនៅភ្នំពេញកន្លែងជាឯតប៉ុន្តែភ្ញៀវឡើងណែនទៅមកហើយនឹងការស្ដាប់ពធហ្នឹងមានប្រយោជន៍ច្រើនណាស់ញោមបើយើងបានប្រយោជន៍ក្នុងបច្ចុប្បន្នចម្រើននៅបញ្ញាផងបានបុណ្យកុសលនឹងឯងឧទ្ទិសក៏ដល់ញាតសន្តានបុព្វការីជនរបស់យើងផងឥឡូវក្នុងទីនេះអរតនីបដិជ្ជប្រគុណបញ្ចេញថេរដីកាមើពេញចិត្តព្រមទទួលឬក៏មិនព្រមសូមអរតនីអរហតោសម្មាសម្ពុទ្ធហតៈសូមក្រាបថ្វាយបង្គំគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបតែប៉ុណ្ណេះសូមនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងកម្មវិធីបុណ្យនេះសូមចម្រើនពរដល់ម្ចាស់ដើមទានប្រធានដើមបុណ្យឯកឧត្តមលោកជំទាវភ្ញៀវកតញ្ញូទាំងប្រុសទាំងស្រីទាំងយាយទាំងតាទាំងអាចារ្យទាំងដូនជីយុវនារីយុវជនដែលបាននិមន្តអញ្ជើញចូលរួមយ៉ាងច្រើនកកកមូលមីណានណាន់តាំងតាក់ខ្ញុំប្រកាសណាអាត្មាភាពត្រូវបានទទួលភារៈភ្នាក់ងារជាអ្នកសម្ដែងប្រកបទេសនាដែលជាចាត់តាំងនាមថាព្រះពុទ្ធល័យបុរាណលោកពោលថាកុំឲ្យយកឆ្អឹងជាឆៅតិចក្នុងក្រៅមានមេត្រាកុំអាងឯងប្រាជ្ញាចោលច្បាប់ក្បួនលោកព្រេងនីច្បាប់ក្បួនក៏មានចរាចរណែនាំក៏មានអនុសង្កវចរៈមួយឆ្នាំមួយឆ្នាំក៏បានពង្រឹងនៅចរាចរណែនាំដើម្បីឲ្យសាសនាយើងមានការឯកភាពគ្នាដើម្បីកុំឲ្យទៀមទាជ័យជំនះឈ្នះចាញ់រវាងវត្តមួយវត្តមួយម្ល៉ោះហើយបុរាណាចារ្យតាំងពីសម័យសម្ដេចព្រះសង្ឃនយោព្រះសង្ឃរាជជួនណាតមកនឹងគេរៀបចំពិធីសម្ដែងធម៌មានវិធីទេសក្រែ1ក្រែ2ក្រែ3
ដោយដល់តក្រែ3នឹងលោករៀបចំឲ្យមានឧបល័យកសបៈអនំយកលំនាំទៅតាមសង្គាយនីបើអញ្ចឹងយើងក៏កាន់តាមទំនៀមនឹងមកមិនមែនឧបល័យមែនតែនហើយកសបៈមែនតែនទេគ្រាន់តែរំលឹកនៅគ្រាសម័យកាលក៏កើតជាបត្រៃ310នោះអញ្ចឹងខ្ញុំកណាមានចំណេះចេះចាំតិចតួចស្ដួចស្ដើងពុំសមទទួលងារជាឧបល័យនោះទេប្រគុណហើយក៏ប៉ុន្តែដោយសារកម្មវិធីប៉ុននឹងប្រគុណម្ចាស់តម្រូវអញ្ចឹងក៏ទទួលតាមសំណើប៉ុន្តែបើសិនជាខ្ញុំកណាឆ្លើយមិនកើតក៏សូមប្រគុណជាអង្គម្ចាស់មេត្តាជួយសន្តោសសួរឲ្យទៅចំកន្លែងខ្ញុំកណាចេះទៅបានហើយហើយបើឆ្លើយទៅលើសូមឲ្យកាប់ច្រាប់ចាញ់បើខ្វះនោះវិញជួយបំពេញឲ្យកំពង់ឲ្យផងហើយបើខ្ញុំកណាឆ្លើយខុសសូមជួយកែបើមិនចេះទេឬក៏ចេះដែរតែសិពេចសិពិលក៏សូមប្រគុណជាអង្គម្ចាស់ជួយឆ្លើយវិញសន្មតថាអត់ចេះទេសូមវេប្រគិនប្រគុណជាអង្គម្ចាស់វិញហើយបើសិនជាខ្ញុំកណាឆ្ងល់ត្រង់ណាក៏សូមសួរទៅវិញដែរសំណូមពរមានប៉ុណ្ណេះបើអាចទទួលយល់ព្រមល្មមសម្ដែងបានក៏នឹងសម្ដែងជាមួយគ្នាបានហើយបើមិនយល់ព្រមតាមសំណើសំណូមពរប៉ុណ្ណេះទេពិភាក្សាម្ដងទៀតអាចប្រគល់និមន្តត្រឡប់ទៅវិញក៏បានដែរព្រមមានអ្នកទទួលសំជ្រាបបាទបងអេចាំក៏ចាំដេញឲ្យទៅមុនអានខាងឆ្វេងដៃនៅក៏ហោះពឹកមកជួទៅមកណាញោមបាទមិនអីទេសំណូមពរកិច្ចខសន្យាដាក់លក្ខខណ្ឌប្រមាណព្រមទាំងអស់មិនបដិសេធអីទេនេះជាការសម្រួលទៅតាមពេលវេលានៃការសម្ដែងបទធម៌ទេសនាតែងតែមានការតវ៉ាដាក់លក្ខខណ្ឌខ្លះជាការគួរសមតែប្រវត្តិនៃការសង្គាយានាក្រែ3ដែលញោមម្ចាស់ផ្ដើមទានសម័យផ្ដើមបន់ចុះទៅតាមលំអាននេះគឺមានតាំងពីក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រេនិព្វានទៅបាន3ខែដែលមានព្រះមហាកัสសបៈអនន្តឧបល័យព្រមទាំងព្រះអរហន្តជាដាជាផ្សេងផ្សេងទៀតចំនួន500អង្គប្រជុំគ្នាចងក្រងព្រះធម៌វិន័យសង្គាយានាក្រែ3នេះនៅឯសត្តបណ្ឌកោធាក្បែរភ្នំវេភិរៈដែនបេកធៈដែលឧបត្ថម្ភដោយព្រះបាទអជាតសត្រូវអស់រយៈពេល7ខែទើបចប់សង្គាយានាក្នុងកាលនោះដែលមានដំណើររឿងយ៉ាងហ្នឹងញោមឥឡូវនេះក៏ញោមម្ចាស់ផ្ដើមទានសម័យផ្ដើមបុណ្យបរិយាកម្មវិធីបំនេះហើយក៏អរិទ្ធនីនិមន្តព្រះធម្មកថា3អង្គសង្គាយានាក្រែ3យកទៅតាមលំអាននោះតែក្នុងសម័យនោះគឺសង្គាយានាលំអិតទៅលើជើងគម្ពីរទាំង3គម្ពីរព្រះវិន័យគម្ពីរព្រះសូត្រនិងគម្ពីរព្រះអតិធម្មតែក្នុងទីនេះมันបានលំអិតទៅតាមជើងគម្ពីរទាំង3នោះទេយើងយោងទៅតាមកម្មវិធីបុណ្យដែលញោមម្ចាស់ទានសម័យបុណ្យប្រព្រឹត្តកម្មវិធីបុណ្យខួប100ថ្ងៃនិង3ឆ្នាំដើម្បីឧទ្ទិសកុសលដល់អ្នកម្ដាយរស់ធួតនិងលោកឪពុកធីវ៉ាព្រមទាំងញាតិការក្នុងសង្សារវត្តដែលចែកឋានទៅលោកដតីហើយ
ឥឡូវក្នុងទីនេះព្រះឧបលីក៏បានទទួលងាររួចចប់តបគ្រប់ហើយខ្ញុំបកករណាមិនបង្អង់ឡើយនឹងលើកនៅសំណួរដណ្ដឹងសួរទៅតែម្ដងមនាលឧបលីដែលមានប្រភពស្រស់ថ្លាបញ្ញាល្បីក៏ឆ្លាតព្រះវិន័យដែលព្រះជន្មស្រីព្រះអង្គទ្រង់ថ្លែងសម្ដែងមកតើមានអត្តន័យសេចក្ដីយ៉ាងណាមានប្រមាណកពីហើយមានប្រមាណធម្មខណ្ឌវិបាយោយ៉ាងណាដែរព្រះឧបលីសូមវិសច្ចនីបបិទ្ធព្រះមហាសាសកដ៏ចម្រើនវិន័យដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ទ្រង់ត្រាស់សម្ដែងនោះគឺជាច្បាប់សម្រាប់ទូមានកាយវិចារនៃសត្វលោកជាពិសេសគឺភិក្ខុសាមណេរនិងឧបាសកឧបាសិកាព្រះវិន័យដែលជាច្បាប់សម្រាប់អប់រំទូមានព្រៀនប្រដៅនៃកាយវិចារគឺមានចំនួនច្រើនដែលគិតទៅគឺថាមាន 21,000 ព្រះធម្មខណ្ឌបើគិតជាគម្ពីរមាន5គម្ពីរដោយបុរាណាចារ្យលោកពោលថាអាបាមេចុបៈអានឹងអាទិកម្មហើយបន្តមកទៀតបាចិត្តយៈចឹងមកវិជ្ជាញោមញាតពុទ្ធបរិស័ទវិន័យសម្រាប់អប់រំកាយវិជ្ជាចិត្តដែលមានទាំង5គម្ពីរនោះបែងចែកមកជា2ផ្នែកមួយផ្នែកខាងអ្នកបួសមួយផ្នែកខាងអ្នកអត់បួសផ្នែកខាងអ្នកបួសគេឲ្យឈ្មោះហៅថាអាណាទីរយៈវិន័យមានភិក្ខុសាមណេរជាដើមហើយផ្នែកខាងអ្នកដែលអត់បួសគេហៅថាអាទីរយៈវិន័យគឺវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះគឺមានពុទ្ធបរិស័ទដែលជាអ្នកគោរពប្រតិបត្តិរសាសិល5ចាំសិល8និងកម្មបទ10ព្រមទាំងមិនប្រព្រឹត្តនៅអបាយមុខលបែងចំនួនជួញប្រែខុសជាដើមស្ថិតនៅក្នុងវិន័យគឺគ្រឿងរសាកាយវាចាហើយលើសពីនឹងទៅទៀតគម្ពីរអតិកម្មបាចិត្តយៈចលវៈមហាវៈនិងបរិវារៈសរុបទៅ5គម្ពីរបើគិតជាធម្មខណ្ឌគឺថា 21,000 ព្រះធម្មខណ្ឌបើគិតជាវិន័យដែលគេបោះពុំរួចប្រាច់ជាសិភៅនោះគឺមាន13ក្បាលប្រគុណជាអង្គម្ចាស់ឆ្លើយបានប៉ុណ្ណេះឆ្លេះបានប៉ុណ្ណឹងមិនដឹងត្រូវឬខុសបើត្រូវក៏យកចុះបើខុសក៏លុបចេញឆ្លោយឡើងវិញត្រាច់នៅអ្នកសួរសុំគ្រាសាធុត្រូវហើយព្រះឧបលីច្បាស់ណាស់មានខ្វះអីមិនតិចបើគិតជាគម្ពីរក្នុងបច្ចុប្បន្នក្នុងបត្រៃបេដកមាន13ក្បាលពីភាគ1ដល់ភាគ13ព្រះឧបលីឥឡូវញោមម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបុណ្យប្រុកជាកម្មវិធីបុណ្យដ៏អោឡារឹកក្រឹកក្រេកនៅក្នុងឱកាសនេះអ្នកដែលគាត់ធ្វើបុណ្យក្នុងពេលនេះកើតនឹងព្រះឧបលីតើដោយហេតុអ្វីដែរសូមវិសច្ចនីដែលធ្វើបុណ្យនេះកើតដោយមានហេតុបច្ច័យអ្នកខ្ញុំផ្ដើមមកទី1មនុស្សនឹងមាននិស័យជឿកាន់ពុទ្ធសាសនាតាំងពីបុរាណទី2បានសែកគប់នៅសពបរោះក្នុងបច្ចុប្បន្នជាពិសេសបានស្ដាប់ធម៌អាយុលខ្លួនចូលជ្រើកតាមផ្លូវព្រះពុទ្ធសាសនា
ដើរតួនាទីជាអ្នកមានធម៌កតញ្ញូបំពេញកតបកិច្ចចំពោះមេត្តាបិតាបើគាត់នៅរស់ក៏ចិញ្ចឹមគាត់ទៅបើគាត់ស្លាប់ទៅក៏ត្រូវធ្វើបុណ្យឧទ្ទិសជូនទៅទី3គាត់ក៏មានលទ្ធភាពគ្រប់គ្រាន់ជាពិសេសមានលុយកាក់ប្រាក់កាសដើមទុនធនធានដែលអាចធ្វើបុណ្យបានហើយទី4សទ្ធានៅក្នុងចិត្តបើអត់មានសទ្ធាទេទោះបីមានប្រមាណក៏មិនអាចធ្វើបានដែរនៅមានលើសពីនេះទៅទៀតក៏ប៉ុន្តែយើងលើកឡើងជាគោលធំធំហេតុបច្ច័យទាំងអស់នឹងហើយដែលនាំឲ្យគេធ្វើបុណ្យកើតសូមជ្រាបសាធុជ្រាបហើយព្រះអុបល័យប៉ុន្តែខ្ញុំកណាត់ស្គាល់ចំណុច1ដែលគាត់មាននៅកតញ្ញូតាធម៌ទៅអាចធ្វើបុណ្យនេះកើតចុះពាក្យថាកតញ្ញូនឹងមាននៃសេចក្តីយ៉ាងណាព្រះអុបល័យសូមបកស្រាយអ្នកខ្លះថាកតញ្ញូដឹងគុណគ្រូប៉ុន្តែបើកតញ្ញូដឹងគុណគ្រូមានកតញ្ញាដឹងគុណម៉ែកតញ្ញូដឹងគុណឪតាមពិតកតញ្ញូកតាំងឧបការៈជានេតីតិអ្នកដឹងនៅឧបការៈគុណដែលណានាធ្វើល្អទុកពីមុនសម្រាប់យើងគឺគេបានធ្វើល្អពីមុនមកហើយយើងដឹងគុណគេនោះបុគ្គលនឹងគេហៅថាកតញ្ញូណាអង្គម្ចាស់សូមជ្រាបសាធុចុះគ្រាន់តែដឹងនឹងជាការគ្រប់គ្រាន់ហើយឬក៏ត្រូវធ្វើយ៉ាងម៉េចទៀតប្រពល័យបើនិយាយពីពាក្យកតញ្ញូគ្រាន់តែដឹងតែគ្រប់គ្រាន់ណាហើយបើយើងធ្វើតទៀតគេហៅកតវេទីទៅតាណាបើយើងមិនធ្វើកតវេទីទេវាកតញ្ញូវាប្រែថាប៉ុណ្ណឹងវាគ្រប់ប៉ុណ្ណឹងហើយសូមជ្រាបតាណាហើយយើងគ្រាន់តែមានត្រឹមតែកតញ្ញូមិនទាន់គ្រប់គ្រាន់ទេញោមតលថែមកតវេទីមួយទៀតបានត្រឹមត្រូវគ្រប់គ្រាន់ពេញជាកូននោះមានធម៌កតញ្ញូកតវេទីបើគ្រាន់តែដឹងហើយមិនធ្វើតបក៏មិនកើតហើយចឹងដឹងហើយត្រូវតែធ្វើតបទៅបានព្រះឧបល័យកតញ្ញូនោះដែលមានប្រមាណដែរសូមវិសាជនីកតញ្ញូមានច្រើនលោកតាពីបុរាណខ្លះថាមាន4ដូនហ្នឹងមានទីផ្លូវទៀតកតញ្ញូមកបែបកូនដឹងគុណឪពុកម្ដាយមកបែបទៀតសិស្សដឹងគុណគ្រូមកបែបទៀតគឺប្រជាជនដឹងគុណឋានៈដឹកនាំមកបែបទៀតគឺប្រជាជនហ្នឹងពុទ្ធបរិស័ទដឹងគុណប្រពុតហើយអ្នកខ្លះថាកតញ្ញូល្អមើលមិនល្អហូបល្អហូបមិនល្អមើលណានោះហើយល្អមើលផងល្អហូបផងមិនល្អមើលផងមិនល្អហូបផងសរុបទៅមាន3មាន4ឯណាកតញ្ញូជន់កកតញ្ញូតល់ច្រកឯណានោះប៉ិនខ្ញុំកណាមិនថាអញ្ចឹងទេថាកតញ្ញូមាន3គឺនិច្ចកតញ្ញូ1កាលកតញ្ញូ1បកាសនៈកតញ្ញូ1សូមជ្រាបសាធុចុះកកតញ្ញូទាំង3ហ្នឹងមានន័យខុសគ្នាយ៉ាងណានិច្ចកតញ្ញូកាលកតញ្ញូនិងបកាសនៈកតញ្ញូនិងព្រះឧបល័យសូមបកស្រាយនិច្ចកតញ្ញូកូនចៅណានៅជាមួយម៉ែឪជានិច្ចពង្រើបាយទឹកព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់គូជាបាច់អស់អញរំពេញចិត្តរាល់ថ្ងៃបានបន់ច្រើនជាងគេម៉ែជីក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេហើយឲ្យតែម៉ែខឹងអាកូននៅចិត្តអួតតែកូននៅឆ្ងាយអា2ឆ្នាំតន់មកម្ដងនឹងអួតណាស់និច្ចកតញ្ញូអ្នកនៅពង្រើជានិច្ចជាមួយម៉ែជាមួយឪលោកថាបានបំច្រើនប្រពន្ធជាអង្គម្ចាស់បាយទឹកព្រឹកល្ងាចទឹកក្តៅទឹកត្រជាក់ដូចពីសម័យពុទ្ធកាលមានលោកបងមួយអង្គនោះទៅបួស
នៅសល់បូនស្រីចិត្តតូនប្រាប់លោកបងថាលោកបងហើយលោកបងឯងទៅបួសបានបន់កុសលហើយចំណែកខ្ញុំកណាជាបូនស្រីអត់មានបន់ទេទេមើលទៅស្រាប់តែលោកប្រាប់ថាណែបូនស្រីកុំគិតដូច្នោះឡើយបូនឯងនៅផ្ទះពង្រើព្រះគឺចិញ្ចឹមម្ដាយបាយទឹកនំចំណីរាល់ថ្ងៃបូនឯងបានបន់ខ្លាំងណាស់បូនឯងពង្រើព្រះផ្ទាល់ចិញ្ចឹមម៉ែឪផ្ទាល់នេះគឺពិតជាបានបន់មហាគុណដ៏ធំធេងណាស់ហើយបើសិនជាបូនឯងចង់បានបន់ឲ្យលើសនឹងថែមទៅទៀតមានអ្នកស្រុកអ្នកភូមិអ្នកផងគេធ្វើបន់ទៅជួយគេទៅនឹងបានបន់បន្ថែមទៀតឬដូច្នោះបូនស្រីនោះក៏បានចិញ្ចឹមម្ដាយឪពុកប្រកបដោយធម៌កតញ្ញូលើកទុកលើកដាក់ទឹកតិចទឹកក្តៅបញ្ចុកបបោពពាកភេសជ្ជៈរាល់ថ្ងៃហើយក៏តែងទៅជួយខ្នះថ្នែងក្នុងកម្មវិធីបុណ្យរបស់អ្នកភូមិអ្នកស្រុកចំណែកកាលខាងក្រោយលោកបងនោះក៏បានឡើងឋានៈជាគ្រូសូត្រនៅក្នុងវត្តចាក់ចែងប្រសងទៅបុណ្យទីនេះទីនោះមានពេលមួយនោះត្រូវចាក់ប្រសងទៅបុណ្យនៅឯក្រោយមកខាងទន្លេយាយយាយក៏ចង់ទៅជាមួយដែរគេទៅជីកទុបទៅបាត់អស់នាងឯនេះចង់ទៅគេដែរក៏ប៉ុន្តែអាឡ័យទៅចិញ្ចឹមម៉ែចាស់ពង្រើម៉ែចាស់ទៅណាមិនទាន់បានអាឡ័យកបោពពាកយកមកបញ្ចុកម៉ែស្រាប់ទៅរួចចប់សពគ្រប់ទៅដល់មាត់កំពង់ទុបគេចេញចោលបាត់នាងឈរយំសោកស្ដាយនឹងមាត់ទឹកអោអញ្ញើចិត្តចង់ទៅបន់ជាមួយគេដោយសារតែជាប់ជាពាក់ជាមួយម៉ែកុំអីបានទៅបាត់ឥឡូវនៅតែញឹកញាប់ជាមួយម៉ែទុកគេទៅចោលបាត់ណាទឹកក្តៅណាទឹកត្រជាក់ណាបបោលើកបញ្ចុកចុះឡើងចុះឡើងគេទៅបាត់ឈរយំនឹងមាត់ទន្លេក៏លើកដៃសំពះទៅលើថាអោគុណម្ដាយតែខ្ញុំខំបំរើម្ដាយរាល់ថ្ងៃសូមឲ្យខ្ញុំនឹងបានឆ្លងទៅដោយសេចក្តីប្រាថ្នាសូមទេវតាគ្រប់ទិសទីជួយថែរក្សាការពារខ្ញុំឲ្យខ្ញុំឆ្លងទឹកទៅបានដូចសេចក្តីប្រាថ្នាអំណាចធម៌កតញ្ញូផងធ្វើឲ្យទេវតានៅជុំវិញនោះផ្អើលញោមនាងចុះដើរលុយទឹកទៅវាអត់លេចសោះទៅដល់ក្រោយមកខាងស្រាប់តែគេផ្អើលពេញទៅរោងបុណ្យគេមកសួរថាហាអូជន់ទូកគេចេញចោលឲ្យអាមិនក៏នាងមកដល់ទីនេះបានបាននាងនឹងនិយាយប្រាប់ថាខ្ញុំចិត្តចង់មកខ្លាំងពេកក៏លើកដៃបួងសួងប្រណម្យនៅមាត់ទន្លេនឹងទៅថាឲ្យទេវតាជួយខ្ញុំផងគុណម៉ែគុណឪដែលខ្ញុំខំប្រឹងជួយខ្ញុំផងស្រាប់តែខ្ញុំដើរមកវាអត់លិចវាអត់លងវាអត់ផងអញ្ចឹងទៅបានភិក្ខុសង្ឃលាន់មាត់ថាណោមើលចុះឃើញទេមិនថាតអ្នកបួសទេសូម្បីតនៅគ្រប់គ្រងផ្ទះក៏ដោយក៏អាចធ្វើបន់បានដែរអាចទេវតានឹងថែអាសាដែរអ្នកដែលមានធម៌កតញ្ញូនេះផ្អើលដល់ប្រអិនប្រអិនរៀបចេញដំណើរទៅណាមកណាតែងទៅលើកដៃសំពះពីលើនឹងមកគ្រប់ទិសទីទាំងអស់រហូតដល់នាតលៃទេវបុត្រឆ្ងល់ណាស់ក៏សួរទៅប្រអិនថាបបិទ្ធព្រះសមិទ្ធិទេពចុះថ្វាយបង្គំអីគេគ្រប់ទិសគ្រប់ទីនោះចុះទៅក្រោមហ្នឹងបានប្រអិនថាណាចេះគោរពកោតខ្លាចតកូលរៀមច្បងចិញ្ចឹមម៉ែចិញ្ចឹមឪជាដើមថ្វាយបង្គំដំណងអ្នកណាមានធម៌កតញ្ញូថ្វាយអង្គមនៅនឹងញោមហើយសំបីតប្រអិនជាស្ដេចនៃទេវតាក៏នមស្ការថ្វាយបង្គំបុគ្គលមានធម៌កតញ្ញូដែររឿងអីទេវតាគ្រប់កលែងមិនអើពើអញ្ចឹងទេវតាតូចតាចងំគ្នាគោរពថែអាសាបានជានាងនឹងឆ្លងមកបានដោយសុខសុវត្ថិភាពអញ្ចឹងនឹងគេហៅថានិច្ចកតញ្ញូហើយមិនទៅញោមបើសិនជាយើងធ្វើដំណើរទៅណាមកណាចំទុកគេចេញចោលអីណា
ទុកដោគេចេញចោលឲ្យគិតស្វាមើលឲ្យវាមិនបើសិនជាចង់ស្វាមើលលើកដៃបួងសួងទៅលើណាញោមអើខ្ញុំបង្រើម៉ែបង្រើឪទេដែរបច្ចុប្បន្នបច្ចុប្បាយអីគេដែរទេវតាអើយសូមឲ្យខ្ញុំឆ្លងរួចដោយសេចក្តីប្រាថ្នាថាអញ្ចឹងហើយលោកជើងស្ទាបមើលសិនបើសិនជាទឹកនឹងវិត្រជើងយើងជាប់មិនអីទេបើលោកទៅផំផប់កុំយល់មើលកុំមកទុកជីវិតកុំបថយពីព្រោះអីពីព្រោះបំយើងវាមិនតាន់ស្នែទេពីដើមមាននិយាយខ្លះថាឆ្ងល់លោកទេសនាឬតនាងនេះថ្វាយស្អីបន្តិចនាងនោះថ្វាយអីបន្តិចបានតាមសួរបានសម្រេចថ្វាយក៏លឿនម្ល៉េះបើឯងឥឡូវនេះធ្វើបន់ធ្វើរហូតដល់លែងហ៊ានឲ្យអ្នកចិត្តខាងដឹងហ៎អ្នកខ្លះលួចទៅចូលបន់មិនហ៊ានប្រាប់ប្តីឲ្យដឹងទេប្រាប់ថាទៅផ្សារអេអនទៅលេងមុខវាំងតាមទឹកទៅលួចចូលបន់ការលោកវត្តណាយនោះសោះព្រោះអ្នកស្រុកគេរិះគន់ថាឃើញតែធ្វើបន់ដែលឃើញបន់ជួយឲ្យសោះធ្វើឡើងហិនអស់ហ៎អាដល់ពេលជ្រះថ្លាទៅម្នាក់ឯងអូទាញគេមិនបានមានទៅលួចធ្វើមកឲ្យគេដឹងហើយឮលោកទេថាប៉ុននៅបានលឿនឯងធ្វើមកកណោមិនក៏មិនលឿនសោះឲ្យឆ្ងល់មកសួរលោកអាត្មាគាត់ទៅប្រាប់ថាអញ្ចេះយោមើលទឹកគេពីដើមវាចិត្តពេញពីងគេចាក់ទៅមកដល់ពេញតែមកហើយទឹកយើងនៅមិនបានកន្លះពីងផងហ្នឹងចាក់ពី3អោតមិនទាន់ពេញផងបាទអញ្ចឹងមកពីទឹកគេវាចិត្តពេញពីងយ៉ាងណាមិញមកពីប៉ុនគេវាច្រើនមកស្រាប់គេថែមតែបន្តិចគ្រប់ត្មងឲ្យយើងប៉ុននៅតិចព្រោះយើងធ្វើបាបក៏ច្រើនដែរនេះលើកទី1គេហៅថានិច្ចកតញ្ញូប្រពន្ធម្យ៉ាងទី2កាលកតញ្ញូមានន័យថាកូនចៅដែលនៅឆ្ងាយឆ្ងាយម្ដងមកកាលបុរាណគេពោលថាហែមន់វសន្តរដូវអាត្មាលើកតែគេនិយាយថាខែមន់សន្តរដូវខែមន់សន្តរដូវអាត្មាសួរគេខែស្អីមន់នោះហើយខែអីសន្តរដូវនោះបានគេវែកញែកថាហេមន្តៈហើយវសន្តរដូវមានន័យថាថាហេមន្តរដូវកំហរដូវវសន្តរដូវហើយបែងចែកមកឲ្យខ្លីតាមសន្តានដីកម្ពុជាពីរហេមន្តនិងវសន្តរដូវអាដូវភ្លៀងនិងអាដូវអត់ភ្លៀងហើយនិយាយតាមកម្មវិធីបុណ្យសាសនាខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌអាពីរនឹងកុំឲ្យខានម៉ែនឹកកូនខ្លាំងជាងគេពេលពីរនឹងតែម្ងឃើញកូនគេអ្នកចិត្តខាងគេមកប្រួងព្រាតឯងលឺតែម៉ូតូជប់មុខផ្ទះគេតែដកកមើលឃើញលោកកូនមកអីចាហើយបើកូនមិនមកទេបាញ់មួយមិនឃើញបាញ់ពីរបាញ់ពីរមិនឃើញថ្ងៃភ្ជុំថ្ងៃភ្ជុំមិនឃើញកថាណាហើយបើកថាណាទៀតអស់អីអួតមានតែចូលឆ្នាំម៉ែហើយបើចូលឆ្នាំមិនមកទៀតបើឲ្យដូច្នេះកូនចៅនៅចិត្តនៅឆ្ងាយម៉ែឪនឹកជាងគេពេលចូលឆ្នាំពេលភ្ជុំបាញ់ជាពិសេសពេញសំភារៈអីយកទៅជូនគាត់ទៅគាត់នឹងឲ្យពរឲ្យជ័យកើតមង្គលកើតសិរីសួស្តីបានគេហៅថាកាលកតញ្ញូនឹងកតញ្ញូម្ដងមកកាលកុំឲ្យភ្លេចនឹងកាលកតញ្ញូឯបកាសនៈកតញ្ញូនាំបងប្អូនដាក់មេក្រូប្រកាសអាចារ្យនោះឲ្យខ្ទេចខ្ទីអស់ហើយតាំងពីទេវតាតូចទេវតាធំទេវតាកំមទេវតាកំឡោះដើមកោះចំកោះតាំងពីទេវតាឋានសួគ៌ាឋានព្រំកហើយមេឯណាក៏ហៅមកអស់ដែរដើម្បីជួយដឹងជួយលឺកូនចៅគឺមានធម៌កតញ្ញូគេសុំខមាទោសម៉ែឪគេគេធ្វើបន់ចម្រើនបជនគេធ្វើបន់កតញ្ញូសុំទោសពីព្រោះកំឲ្យជាប់កម្មជាប់ពៀរវិរៈតាំងពីដើមមកមនុស្សខ្លះជាប់កម្មជាប់ពៀរបើអញ្ចឹងជាវាមិនផុតរត់មិនរួចនោះនៅក្នុងសង្គមតែងតែមានប៉ះពៀរគ្នាហើយបើប៉ះពៀរគ្នាអញ្ចឹងហើយយើងអ្នកកាន់សាសនាត្រូវគិតថាបើម៉ែឪស្ម័គ្រចិត្តមកជួយការងារយើងយើងអត់បាបទេក៏ប៉ុន្តែបើគាត់កំពុងចាស់ជរាហើយគួរតែអញ្ចឹងគាត់បែរទៅជាដាក់ចៅឲ្យគាត់មើលទៀតប្រើគាត់ទៀតអានឹងជាពាក់ពីរហើយជាពាក់អញ្ចឹងខ្លួនយើងមួយនឹងលៀងសក់បែកយ៉ាងគក់ជាបាច់
តាំងពីបោកខោអាវឲ្យអញ្ចឹងតាំងពីតូចមកមិនទាន់នឹងសងគាត់ផងឥឡូវយកចៅទៅឲ្យគាត់លៀងមួយទៀតហើយបាទដូច្នេះបានជាគេត្រូវធ្វើបុណ្យសុំខមាទោសម៉ែឪដែលគេហៅថាបុណ្យកតញ្ញូបុណ្យចម្រើនព្រះជន្មស្រុកឯត្បូងឯនោះគេនិយមធ្វើបុណ្យជីវទានច័ន្ទសុករីសោតស្រុកឯកើតឯនោះនិយមធ្វើបុណ្យឆាកស្រុកកណ្ដាលនេះនិយមធ្វើបុណ្យកតញ្ញូស្រុកខ្លះទៀតភ្នំពេញហៅថាបុណ្យចម្រើនព្រះជន្មសរុបទៅគឺការសុំខមាទោសម៉ែឪកុំឲ្យជាប់កម្មជាប់ពៀពីព្រោះអ្នកខ្លះគេឆ្ងល់ថារួចម៉ែនឹងឪនឹងដូចតែគ្នាមិនក៏កើតបកើតកូនមកខុសគ្នាកូនបងស្អាតអើយស្អាតដល់កូនប្អូនមកមើលមយល់ហើយខ្លះកូនបងមកឆ្លាតអើយឆ្លាតដល់កូនប្អូនមិនក៏អត់ឆ្លាតខ្លះកូនបងឯនោះព្រោះត្រឹមត្រូវស្លូតបូតដល់កូនប្អូនមិនក៏កាតម្ល៉េះហើយអ្នកខ្លះទៀតកូនបងនឹងត្រឹមត្រូវដល់កូនប្អូនមិនពិការពីរាទៅជាវិកលចរិតបើបទូម៉ែបទូឪមិនក៏ម៉ែឪបកើតកូនមកអយុត្តិធម៌ម្ល៉េះថាកុំបទូគាត់នឹងកម្មពីពីមុនមកណាញោមជួនកាលឯងពីមុនមកម៉ែឪនិយាយស្ដីជេរថាឯងធ្លាប់មិនពេញចិត្តធ្វើមុខកញ្ញូវដាក់ម៉ែដាក់ឪនោះស្រាច់ដាំពូជមុខកញ្ញូវຕົកបាត់ហើយដល់កើតឡើងមកមុខកញ្ញូវដំងញោមហើយស្រួលមុខដោយអដែងសបកក្រូចសោតដោយសបកខ្នោណាំងអញ្ចឹងម្លោះហើយរត់ទទួលទៀនមានបានគ្មានខ្វល់អីទេគិតតែពីរឿងកែសម្ផស្សទេមួយថ្ងៃទិញកាសែតមើលឡានណាផលិតផលថ្មីកែសម្ផស្សឲ្យវាដាច់គេហើយដល់តែកែខ្វះបុណ្យវាជួនកាលសងមុខទៅវានៅកខ្មាំងកែតែនេះខ្វះតែនោះកែតែនោះខ្វះតែនេះចាំងអាភ្លើងកាមេរ៉ាមកឃើញតែមុខសយស្គប់បាត់កមមើលចង់ឃើញឡើងភ័យម្ដងអញ្ចឹងបានគេថាមនុស្សយើងតើតែមានបុណ្យជួយដល់តែអ្នកមានបុណ្យជួយគេស្អាតញោមហើយមិនតាន់ទាំងត្រូវប្រេងត្រូវមកស្អាតពុំមើលទៅស្អាតភ្លឹងដល់តែដាក់ប្រេងដាក់ម្សៅឡើងមកកម្រិតទៀតអានឹងមកពីអីថាគេពីមុនមកគេធ្លាប់អញ្ញឹមអញ្ញែមដាក់ម៉ែឪពឹងរើម៉ែឪដោយស្រស់បោះបានគេកើតមកស្រស់ហើយអ្នកខ្លះធ្លាប់ជាម៉ែធ្វើមាត់កវិកវកដាក់ម៉ែអានឹងហើយដែលកើតមកច្រើនតែមាត់វាចនោះណាទៅនិយាយជាមួយគេវល់គេផ្ទះទីកភ្លៀងនោះមិនតែចង់ឌឺឯងចង់ឌឺខ្ញុំមានឌឺណាខ្ញុំមិនដឹកមកដែរមាត់ខ្ញុំវាចឹងតាំងពីដើមតោះអើអញអត់ដឹងគេទីកភ្លៀងបាទជួនកាលទៅដើរទៅកើតឡើងមកផ្នែកវាចណាខ្ញុំអានឹងមកពីអីសំឡក់ម៉ែសំឡក់ឪណាផ្នែកវាចដាំពូលផ្នែកវាចដើរទៅលិចមើលទៅឯត្បូងដើរទៅជើងមើលទៅកើតបាញ់មាត់ងាប់ទៀដកដើមទ្រពទៅងាប់ឯដើមម្ទេសអង្គុយតក់ជាមួយគេខំសម្លឹងមីទៅដល់ស៊ីកាទៀងហើយនរណាទៅចង់វាថាអើមកពីកម្មពីឯងធ្លាប់សម្លក់សម្លឹងម៉ែអូបើអញ្ចឹងគ្រាន់តែកម្មពីសម្លក់សម្លឹងម៉ែហ្នឹងវាបាបអញ្ចឹងរយចុះតម្រាំយកកូនយកចៅប្រើម៉ែប្រើឪដោយប្រគុណម្ចាស់អង្គនេះនៅពីក្មេងនឹងម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ក្នុងមួយថ្ងៃហើយថ្ងៃណាបាញ់រៀងញឹកលៀងសពបែបយ៉ាងហុចម៉ែដោះឲ្យកន្លែងណាខ្លះថាតាណាក៏គេដោះគេឃើញអស់គេស្គាល់អស់មកខ្លួនហ្នឹងមកចុះមកអាទិត្យប្រមាណដងមកចុះមកខែប្រមាណដងតម្រាំយើងចេះងុតទឹកខ្លួនឯងតាម៉ែម៉ែឪងុតទឹកឲ្យយើងប្រមាណដងម្នាក់ថារាប់ផ្លិចឧបមាថា10,000ដងឬក៏ថា5,000ដងហើយចុះយើងងុតទឹកឲ្យម៉ែបាន5,000ដងហើយនៅតយូតយូបានស្មាដូច្នេះគ្រាន់តែទឹកមួយមុខចាញ់បាត់ហើយបានជាវាមានបងកូនចាំងត្រូវទៅសុំខមាទោសរឿងជាពាក់ម៉ែជាពាក់ឪដែលព្រើម៉ែព្រើឪនឹងនាំឲ្យយើងកើតទៅជាខ្ញុំពង្រើគេជាគោជាកបីជាតម្រៃជាសេះគេព្រើអោហាទេសគេព្រើដឹកធ្ងន់ធ្ងន់ឬក៏កើតជាខ្ញុំពង្រើគេរាប់លានសែនឆ្នាំបានជាកូនអ្នកមានធម៌កតញ្ញូនឹងលមមគិតគូឲ្យនរណាដែលមានម៉ែឪនៅរស់គួរតែរឹសពេលវេលាធ្វើបុណ្យកតញ្ញូសុំខមាទោសគាត់ឯហើយទៅកុំឲ្យជាប់កម្មពៀហើយបើសិនជាគាត់ស្លាប់បាត់បង់ជីវិតទៅក៏នាំគ្នាធ្វើបុណ្យឧទ្ទិសជូនដូចនេះអញ្ចឹងទៅការដែលធ្វើបុណ្យដាក់មេក្រូប្រកបប្រកាស
ឲ្យទទួលស្គាល់គុណម៉ែគុណឪនេះហើយគេហៅថាបកាសនៈតកញ្ញូអញ្ចឹងគេប្រកាសថាម៉ែឪពិតជាមានគុណម៉ែឪពិតជាព្រះកូនចៅលះបង់ដើម្បីម៉ែឪសរុបសេចក្តីកតញ្ញូមាន3នៃកតញ្ញូកាលកតញ្ញូបកាសនៈកតញ្ញូបោស្រាយរួចប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញបតីឬអត់បើពេញក៏យកចោះប៉ុន្តែបើខុសឆ្លើយខ្លួនព្រះអង្គសូមជ្រាបតែព្រះបញ្ញាញោមពេញមែនតែនត្មងនេះបានអង្គសានពីរេតមែនល្បីដូចដែលញាតញោមធ្លាប់ស្គាល់ឥឡូវបានដឹងណាកូនប្រុសស្រីបើដឹងហើយត្រូវរកការរកពេលវេលាដើម្បីបំពេញសេចក្តីល្អជូនលោកឪពុកអ្នកម្ដាយដែលធ្លាប់ពីមុនមកខើខូចសាច់ទុកបាបប្រមិតមិនសូវជាដឹងខុសដឹងត្រូវឥឡូវកែខ្លួនមិនទាន់ហួសពេលទេឥឡូវក្នុងទីនេះអនុថែព្រះឧបលីញោមម្ចាស់ផ្ដើមទានប្រធានម្ចាស់ផ្ដើមបណ្ឌរួមទាំងកូនចៅទាំងអស់បានប្រព្រឹត្តកម្មវិធីខួបគម្រប់100ថ្ងៃនិង3ឆ្នាំម្ដងឥឡូវខ្ញុំកណាសូមលើកយក100ថ្ងៃមកសួរឧបលីបន្តិចទៀតទៅចុះព្រោះឧបលីនឹងអធិប្បាយបកស្រាយមកពីរួចក្បោះក្បាយក្នុងពេលនេះបើគេអន្តរឲ្យប្រឧបលីនោះគូរកគូរកំឲ្យសក្តានៅសោះរាល់ជាតិព្រះឧបលីបន100ថ្ងៃដែលញោមម្ចាស់ទៀនសម័យបន់បានធ្វើនេះតើកើតតាំងពីពេលណាព្រះឧបលីសូមបកស្រាយកើតតាំងពីព្រឹកមិញមកម្ល៉េះសូមជ្រាបត្រូវទេត្រូវទេចង់ដឹងប្រវត្តិដើមតងនេះហេតុអីបានជាមានបន100ថ្ងៃហ្នឹងហើយបន100ថ្ងៃហ្នឹងវាមានតំណែងរឿងយ៉ាងណាខ្លះដែរបានជាញោមម្ចាស់ទៀនសម័យបន់ធ្វើព្រះអង្គបល័យសូមបកស្រាយបុត្រថាបន់នេះបុត្រថាបន់នេះកាលពីពេលណាមកមើលក្នុងប្រូក្រាមហ្នឹងគេរៀបកម្មវិធីនៅក្នុងពេលណាធ្វើម៉េចពេលណាធ្វើម៉េចអោប្រគុណជាអង្គម្ចាស់ព្រះមហាកាសុបប្រគេនពរប្រតិល្អណាស់សិតតែឲ្យពរគេបួសរហូតកុំឲ្យសោះហើយគ្រូអាត្មាផ្ដាំថាយើងមកពីឆ្ងាយបានអីត្រូវចេះចែកគ្នាកុំឲ្យគេថាទៅនៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយតែមួយណាអញ្ចឹងហើយពាក្យហ្នឹងដាស់តឿនឲ្យយើងបានអីត្រូវចេះចែករំលែកគ្នាកម្ពុជារិះគន់ថាចូលព្រៃសត្វសាហាវរកអំពីលគ្នាមកជុំដល់លបានស្គរទឹកខ្មុំពួនក្នុងកតឆានម្ហងឯងក៏មិនកើតអញ្ចឹងយើងមកពីឆ្ងាយដែរវាយកពរល្អនឹងតែម្នាក់ឯងឬអាត្មានឹងលោពេប្រសំក្នុងផ្ទះនេះច្រើនអង្គដែរយកអីតែឯងនោះបើអញ្ចឹងពរនេះល្អណាស់ទៅដើរមើលទិញតាមផ្សារចាស់ផ្សារថ្មីអូអាស័យអូឡាំពិកតិចទាំងផ្សារអេនអនក៏គ្មានគេលក់ដែរបដូរឆ្នេះហើយយកតឯងមិនកើតទេសូមប្រគេនប្រគុណម្ចាស់គ្រប់ព្រះអង្គជាពិសេសសូមឲ្យពរនេះឲ្យទេវតាទោសបរមីបារមីលោកយាយដូនពេញព្រះអង្គដងតាជំទាវតៃលោកយាយម៉ៅលោកតាបច្ច័យភ្នំបដលពេជ្រនិលប្រពន្ធបលប្រពៀលខែបារមីវត្ថុស័ក្តិសិទ្ធិគ្រប់ទីកន្លែងទាំងអស់ជួយថែអាសាការពារប្រគុណម្ចាស់ព្រះអង្គលោកគ្រូខាត់សុគឿននេះឲ្យពោះរហូតរាល់ជាតិកំឲ្យជាតិណាសឹកបានឲ្យសោះដោយសេចក្តីប្រាថ្នាសាធុទៅលោកសាធុណាចឹងបានមកមើលបារមីនៅវិញវត្តអូលីនេះចង់ស្ដាយមែននេះអេអរគុណណាស់ញោមញាតពុទ្ធបរិស័ទបាន100ថ្ងៃប្រគុណម្ចាស់សួរថាបាន100ថ្ងៃមានប្រវត្តិមានប្រភពមកពីណាពាក្យថាបាន100ថ្ងៃ
មានន័យថាណាស្លាប់ម្នាក់ហើយគិតពីថ្ងៃស្លាប់មកមកទល់នឹងថ្ងៃនេះគឺ100ថ្ងៃឬក៏99បើប្រដៃជាប្រគុណមិនយល់ទេខ្ញុំគណៈឧទាហរណ៍ឧទាហរណ៍ថាប្រគុណម្ចាស់ហ្នឹងសុគតហើយរាប់ពីថ្ងៃសុគតមកមកទល់នឹងថ្ងៃហ្នឹងបាន99ថ្ងៃហើយស្អែក100ឲ្យគេធ្វើបុណ្យអាបុណ្យនឹងហើយគេហៅថាបុណ្យ100ថ្ងៃមិនជ្រាបទេសុំជ្រាបជ្រាបបានតើឲ្យញោមអើយលេងឧបមាកសបៈដងងញោមអឺជួយក្បាលញាដូចខ្មោចលងអញ្ចឹងញោមមិនអីទេឧបមាអញ្ចឹងក៏អញ្ចឹងទៅចុះបើតែចង់ដឹងឥឡូវយើងគិតថាចាស់ពីថ្ងៃអនិច្ចធម៌រហូតមកដល់ពេលនេះ100ថ្ងៃឥឡូវគ្រប់100ហើយញោមម្ចាស់ទៀតធ្វើហើយចង់ចង់ដឹងប្រវត្តិ100ថ្ងៃហ្នឹងហេតុអីបានជាមានកម្មវិធីបុណ្យ100ថ្ងៃហ្នឹងព្រះអង្គបល័យសោវិសាជនីកណ្ណាអរប្រគុណណាស់មនុស្សដែលស្លាប់ទៅហើយមនុស្សនៅលើលោកយើងនេះមានពិធីធ្វើបុណ្យនឹងខកខកគ្នាដែលគេហៅថាវប្បធម៌ជាតិពន្ធុវិជាជំនឿសាសនារបស់ជាតិសាសន៍នីមួយនីមួយហ្នឹងគេមានជំនឿខកខកគ្នាប្រគុណម្ចាស់បាទយើងនិយាយដល់ពាក្យនេះសូមជម្រាបថាមនុស្សសពថ្ងៃសម័យឥឡូវក្មេងខ្លះគេក៏ស្ដាប់ធម៌យល់ក្មេងខ្លះក៏គេមិនជឿដែរស្ដាប់ត្រឹមត្រូវគេស្ដីឲ្យលោកថាអញមិនជឿប៉ុន្តែឥឡូវយើងគិតក៏គិតដល់បដោយគិតមិនដល់បដោយយើងត្រូវចាត់ទុកថាជាវប្បធម៌ប្រពៃណីយើងជឿក៏ដោយមិនជឿក៏ដោយក៏ត្រូវតែនាំគ្នាកាន់សិនដែរព្រោះជាវប្បធម៌ប្រពៃណីបុរាណគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាយជាតិកានបើចង់ឲ្យជាតិខ្មែរយើងមានជីវិតរស់នៅលើពិភពលោកជាមួយគេតទៅទៀតថែរក្សាវប្បធម៌យើងបានគេស្គាល់ថាខ្មែរនៅរស់ហើយបើយើងលះបង់បំបត្តិវប្បធម៌ឯងចោលឃើញតែមនុស្សឲ្យជាងោមដឹងជុំជាតិអីទេយើងទៅមើលប្រទេសគេជឿដើមរីកចម្រើនប្រពន្ធណាក៏ដោយគេមិនដែលលះបង់វប្បធម៌គេចោលដែរអញ្ចឹងវិទ្យាសាស្ត្រក៏មិនទាន់រីកចម្រើនជឿនលឿនជាងគេដែរបើដូច្នេះថែរក្សាវប្បធម៌យើងទាំងអស់គ្នាកុំឲ្យខ្ចាត់បាត់ខ្ចាយឆ្ងាយទៅព្រឹកគុណណាយបើនិយាយពីវប្បធម៌មនុស្សនៅលើលោកក្រោយពីមានមនុស្សស្លាប់ទៅគេនាំគ្នាធ្វើតាមជំនឿគេជំនឿជាតិខ្លះម៉ែគេស្លាប់ទៅគេសែងយកទៅដាក់ក្រោមដើមឈើរួចគេរំជុំវិញគេថាតើតើធ្វើអញ្ចឹងបានជូនតំណាងម៉ែឪគេបានទៅឋានសួគ៌ជនជាតិខ្លះទៀតបំមែឲ្យគេស្លាប់ទៅគេសែងយកទៅដាក់ចោលក្នុងព្រៃគេថាតើដាក់ចោលអញ្ចឹងបានជូនដំណើរគាត់ដោយប្របីអ្នកខ្លះទៀតទៅគេយកទៅដាក់ចោលកន្លែងនេះកន្លែងនោះដូចជានៅប្រទេសអេស្គីមូគេនិយមថាបំមែឲ្យគេស្លាប់ទៅគេសែងយកទៅដាក់លើភ្នំតកកឲ្យតែគាត់ដេកលើតកកទៅគាត់បានត្រជាក់ត្រជុំហើយអញ្ចឹងទៅចំណែកនៅទីបេភាគខាងជើងវិញគេយកទៅឲ្យថ្មាតស៊ីគេថាបើម៉ែឪគេស្លាប់ទៅគេយកទៅឲ្យថ្មាតស៊ីបើថ្មាតនឹងស៊ីឈ្មោះថាម៉ែគេបានឋានសួគ៌ម្ល៉ោះហើយគេដឹកជូនមួយថ្ងៃមួយថ្ងៃហ្នឹងគេយកទៅសាកសពទៅឲ្យថ្មាតស៊ីរឿងហ្នឹងនៅមានតលសពថ្ងៃណាញោមគេដឹកយកទៅតលែឲ្យថ្មាតស៊ីអាចារ្យភ្លុកគេគេហៅដំដេហ្នឹងអង្គុយកាប់សាកសពហ្នឹងឲ្យថ្មាតនឹងស៊ីហើយដល់ថ្មាតស៊ីម៉ែឪគេគេអរណាស់ស៊ីរួចទៅគេរត់ទៅមើលលាកបាលថ្មាតចុះរុនប៉ុណ្ណាអាចារ្យទាយថាប្រហែលថ្ងៃទៀតគាត់ចាប់ជាតិវិញណាអាជនជាតិមួយចំនួនគេជំនឿជឿយកទៅចោលក្នុងព្រៃស្មោសានអញ្ចឹងទៅឲ្យសត្វស៊ីជនជាតិមួយចំនួនទៀតគេថាអត់ទីយកទៅបដែតទឹកដូចជានៅក្នុងប្រទេសឥណ្ឌាជនជាតិតាមព្រហ្មញ្ញសាសនាដែលនៅក្នុងជាពិសេសគឺទីក្រុងព្រានសីមានសន្តាគារច្រើនធំៗនៅតាមទីក្រុងហ្នឹងមានទីប្រជាច្រើនជិត100ទីប្រជាណោះ
ហើយមានសន្តាគារច្រើនគេហៅថាសន្តាគារចាំស្លាប់អ្នកណាមានមានបន្តិចទៅគេទៅកក់បន្ទប់នឹងទុកឲ្យម៉ែឪគេទាំងហើមបន្តិចសម្រាមក្នុងបន្ទប់នឹងទៅសំណប់គាត់ស្លាប់ទៅវាជិតផ្លូវទៅឋានសួគ៌ដុតរូលបន្តិចបន្តួចតម្លាក់ទឹកប្រងទៅទៅឲ្យទៅឋានសួគ៌ហើយតាមការសន្និដ្ឋានឆ្អឹងមនុស្សនៅបាតទន្លេនឹងប្រហែលជាដឹស2ម៉ែត្រទៅកម្រះនោះហើយគេមានជំនឿជឿអញ្ចឹងអើគេថាដាក់ទឹកហ្នឹងទៅទៅឋានសួគ៌អ្នកនៅឆ្ងាយឆ្ងាយសពថ្ងៃហ្នឹងគេចងដាក់លើដបូលឡានញោមគេរុំកណាត់ក្រហមចងដាក់លើដបូលឡានហើយបើកដឹកយកមកដល់ស្រាយតម្លាក់ឲ្យអាចារ្យភ្លុកដុតរូលតម្លាក់ទៅទៅឋានសួគ៌ជូនដំណើរម៉ែគេអ្នកខ្លះទៅនៅចិត្តចិត្តហ្នឹងគ្នាគ្មានលទ្ធភាពទឹកដេកនឹងមាត់ស្ទឹកនឹងរដូកប្រណែលរងចាំឲ្យស្លាប់ហើយបើសំណប់ចិត្តផ្លូវទៅឋានសួគ៌អាត្មាដែលទៅម៉ោង3ម៉ោង4ចិត្តភ្លឺដាក់ BB ទាំងជាន់មនុស្សគេដេករងចាំស្លាប់ញុំមើលឲ្យវិចិត្តផ្លូវទៅឋានសួគ៌អ្នកភូមិអ្នកស្រុកនៅក្បែរមាត់ទន្លេហ្នឹងនៅពេលដែលមានមនុស្សណាម្នាក់ស្លាប់គេហែយកមកបូជាតម្លាក់ទន្លេហ្នឹងញុំគេស្រែកជួយយកគុកឲ្យទៅហឹងពេញផ្លូវអាចារ្យអ្នកពីមុខអ្នកស្រែកមួយហើយអ្នកសែងទាំងអស់អ្នកហែខ្មោចទាំងអស់ស្រែកឲ្យទៅហឹងហើយបើយើងទៅប្រទេសឥណ្ឌាយើងទៅចាប់អារម្មណ៍សិក្សាមើលអញ្ចឹងល្អមើលតែខ្លាយគេស្រែកអ្នកមកស្រែកថារាមណាមសច្ចហេអ្នកស្រែកមកគេស្រែកថាហេរាមណាមសច្ចហេហេអត់ទៅសួរគេទេគេថាម៉េចគេថាឈ្មោះអ្នកស្លាប់នឹងបានទៅឋានសួគ៌ពិតមែនទេពិតមែនអាសច្ចៈនោះពិតទេសច្ចហេពិតមែនទេពិតមែនហេអញ្ចឹងមកហើយផ្សែងយកទៅដល់មាត់ទន្លេនោះឲ្យអាចារ្យភ្លុកដុតរូតតម្លាក់ទៅគេថាទៅឋានសួគ៌ទៅអ្នកខ្លះក៏គេយកទៅកប់បញ្ចុះក្នុងដីដូចជាក្រិចរ៉ូមអ៊ីតាលីជាដើមមានម៉ាំមីមានដុលម៉ង់មានម៉ង់ហៀមានអីពិធីកប់គេហើយចំណែកចិនបុរាណគេថាកប់ទៅឲ្យទាន់ព្រះសិយាមេត្រីយកលំនាំតាមប្រកាសសបៈប្រកាសសបៈណាបើលោកនិពានទៅនឹងលោកនៅនិពាននៅក្នុងភ្នំកប់កដាស់តរីឬកប់កដាស់បាទនឹងភ្នំគៀបលោកទុកនៅក្នុងនោះសន្ធប់លោកទុកគេនឹងបូជាលោកជំនាន់ព្រះកាសជំនាន់ព្រះសិយាមេត្រីម្លោះហើយគេជំនឿថាកប់សពនឹងឲ្យទាន់ព្រះសិយាមេត្រីប៉ុន្តែព្រះសិយាមេត្រីផ្ដាំតាមឧបគុតថែមកថាមិនមែនចង់ទេគឺឲ្យខំស្ដាប់លោកទេសនាវិញសិក្សាពីរឿងការសាងបារមីនៃព្រះពុទ្ធវិញបានតន់នេះចេះឲ្យអ្នកខ្លះទៀតទៅក៏គេមានជំនឿទៅលើបូជាដោយព្រះហតីរួចគេក៏បានទុកធៀបនឹងគោរពបូជាសរុបលទ្ធផលក្រោយពីមានមនុស្សណាម្នាក់ស្លាប់ទៅយ៉ាងហោចណាស់យើងឃើញកម្មវិធីធំធំ3ទី1ជាបណកិច្ចទី2គឺមរណៈសង្គ្រោះទី3ទេពនានុពទានទី1ជាបណកិច្ចគឺកិច្ចបូជារៀបចំទុកដាក់សាកសពដោយ4ប្រភេទដូចលើកឡើងបាញ់មិញគឺយកទៅបោះចោលក្នុងព្រៃកប់ទុកក្នុងដីបដែតក្នុងទឹកនិងបូជាដោយភ្លើងហើយចំណែកបុណ្យទី2គេហៅថាមរណៈសង្គ្រោះគឺជាសង្គ្រោះដល់អ្នកស្លាប់សង្គ្រោះដល់ក្រុមគ្រួសារអ្នកស្លាប់នេះគ្នាមានទុកហើយបើយើងមិនមកជួយទុកឡើង2ទុកមួយព្រោះម៉ែឪស្លាប់ទុកមួយព្រោះអ្នកភូមិផងហ្នឹងគេមិនអើឈ្ងោកបើអញ្ចឹងគេឲ្យយើងមកជួយសង្គ្រោះគ្នាព្រះអង្គឲ្យសង្គ្រោះដោយធម៌4ទានអ្នកបយៈវច្ចៈសមាណតតាអត្ថចរិយាទានអ្នកមកចូលចាប់មគ្គផលលុយកាក់អង្គជាប្រីខ្លះបយៈវច្ចៈមកជួយសូត្រធម៌សូត្រអាពលពាកដឹកនាំអប់រំអោសទាញឬក៏ចេះស្មូតចេះសូត្រអីចឹងទៅព្រោះគ្នាមានទុកឲ្យវល់វល់ឯទី3នោះគេហៅថាសមាណតតាធ្វើ
ទម្លាក់ខ្លួនឲ្យស្មើកុំឲ្យប្រកាន់ថាអញឋានៈខ្ពស់ជាងអញមានជាងអញធំជាងអីអត់ទេជីវិតមួយដូចគ្នាស្លាប់ម្ដងម្នាក់ទេថ្ងៃនេះគេថ្ងៃក្រោយយើងដូចតែគ្នាទេខ្ញុំកណ្ណាមិនមែន20ទេមិនមែន20ញោមញាតទេឧបមាថា100ឆ្នាំទៀតបើមានគេធ្វើបុណ្យនៅកន្លែងហ្នឹងមុខលោកទេក៏មិនមែនអញ្ចឹងដែរអញមុខអ្នកស្ដាប់ធម៌ក៏មិនមែនអញ្ចឹងដែរមនុស្សទាំងអស់នឹងដូរផ្លាស់ទាំងអស់100ឆ្នាំទៀតបើមានគេធ្វើបុណ្យនៅកណ្ណាមនុស្សមកប៉ុណ្ណឹងអត់មានទេដូរអ្នកថ្មីទាំងអស់ញោមញាតទៅឯណាហើយអាត្មាទៅឯណាប្រគុណម្ចាស់អង្គនេះទៅឯណាមានទៅណាស្នោដីនឹងឯងពេកមិនផុតពីប្រគុណពេកមិនផុតពីស្លាប់ប្រគុណម្ចាស់ក៏សគុតញោមញាតក៏ស្លាប់អត់តាអាត្មាមួយដែលអត់ស្លាប់ស្លាប់ធ្វើអីបើគេដណ្ដើមគ្នាស្លាប់លាន់ហើយយើងប្រជែងគេធ្វើអីប៉ិនតែទោះបីយើងមិនចង់ក៏គេចមិនរួចដែរហើយបើយើងគេចមិនរួចទេទុកឲ្យវាទៅតាមដំណើរទៅកុំទៅដណ្ដើមអង្គនេះលោកចាស់យើងទុកឲ្យលោកទៅតាមស្រួលដូច្នេះហើយញោមញាតពុទ្ធបរិស័ទមនុស្សយើងគិតមិនផុតពីស្លាប់បានព្រះអង្គឲ្យយើងថាជួយសង្គ្រោះគ្នាទៅតម្លាក់ជីវិតតម្លាក់មានអ្នកកុំឲ្យថាប្រកាន់យើងធំហោបានធំមួយទៀតគេហៅថាអត្តចរិយាចេះអីជួយនឹងទៅកុំចាំបាច់តែគេជួលអីនេះហៅថាមរណៈសង្គ្រោះឯបុណ្យទី3គេហៅថាបុណ្យតេខេណានុពទានគឺការឧទ្ទិសនៅបុណ្យកុសលជាស្បៀងជាដើមទុនទៅឲ្យអ្នកស្លាប់សូមបញ្ជាក់ដោយខ្លីថាអ្នកស្លាប់ទៅអត់មានយកអីទៅបានទេដូចរោងបុណ្យខ្មោចរោងបុណ្យសពគេដាក់កណាត់សនឹងខ្មៅគេញោមចំណាំមើលនៅពេញយើងឲ្យតែមានអ្នកស្លាប់រោងបុណ្យកលែកទៅតំណក់ចំណាំមកឃើញតែសឲ្យខ្មៅឲ្យសហ្នឹងឯងអ្នកមកបើធ្លាក់ពាក់សទៅទីកັບកណាត់ខ្មៅបើធ្លាក់ពាក់ខ្មៅកັບកណាត់សបើយើងទៅសរោងនឹងគេដាក់កណាត់សគឺរុំកណាត់ខ្មៅក្នុងបុណ្យសពហើយមិនបានគេដាក់អញ្ចឹងគេថាខ្មៅនោះផេះអាខ្មៅនោះខ្ជុំអាសនោះផេះធម៌3ជាប់ខ្លួនធម៌4ជាប់សាច់ធម៌1កាត់ផ្ដាច់នៅសល់ធម៌2 3ជាប់ខ្លួនអនិច្ចំទុក្ខំអនត្តាមិនទៀងទាត់មិនឋិតថេរមិនចេកាជារបស់យើងទាំងអស់គ្នាហើយធម៌4ជាប់សាច់ដីទឹកភ្លើងខ្យល់ទឹកដុតទីបូជាវាទៅជាដីទឹកភ្លើងខ្យល់ធម៌1កាត់ផ្ដាច់គឺសេចក្តីស្លាប់នៅសល់ធម៌2គឺអាខ្មៅនិងអសនោះឯងខ្មៅនិងបាបសនឹងបនខ្មៅនិងគុណវិបត្តិសម្រាប់គេនិយាយដើមសនឹងគុណសម្បត្តិទុកគេសរសើរខ្មៅនឹងអំពើអាក្រក់សនឹងអំពើល្អខ្មៅនឹងបាបអកុសលសនឹងអំពើកុសលដូច្នេះអ្នកស្លាប់ទៅមានតែ2ប៉ុណ្ណឹងទេញោមញាតពុទ្ធបរិស័ទហើយបើដូច្នេះទ្រព្យសម្បត្តិមាសពេជ្រកែវកងអ្នកស្លាប់ទៅយកអត់បានហើយគាត់មានតែផលបុណ្យដែលគាត់ធ្វើបានប្រមាណប៉ុណ្ណឹងទៅបានជាមានកម្មវិធីបុណ្យនឹងឧទ្ទិសទៅជូនគាត់ហើយផ្ញើអានឹងមានន័យថាផ្ញើសហុយឲ្យណាញោមយើងស្លាប់ទៅអត់មានយកមាសពេជ្រកែវកងទៅយើងទៅបានតែប៉ុណ្ណោះកូនចៅគេផ្ញើសហុយថែមទៅឲ្យទៀតហើយគាត់មានដើមទុនដើម្បីធ្វើដំណើរទៅកើតជាមនុស្សឬក៏កើតជាទេវតាឬក៏ចាប់ជាតិកំណើតកើតឯណាអញ្ចឹងតេខេណានុពទាននឹងវាប្រព្រឹត្តចេញធ្វើនៅថ្ងៃស្លាប់ក៏មានធ្វើនៅថ្ងៃ7ក៏មានធ្វើនៅថ្ងៃ49ក៏មាន100ក៏មានមួយឆ្នាំក៏មាន3ឆ្នាំក៏មានទាំងអស់គឺតេខេណានុពទានហើយអង្គការពី7ថ្ងៃនោះគេថាក្រែងលោកម៉ែឪបងប្អូនកូនចៅយើងមេត្តាបីតាស្លាប់ទៅចិត្តគាត់មិនតាន់អត់ដាច់អឡោះអាឡ័យជាប់ជាពាក់នឹងកូនជាប់ជាពាក់នឹងចៅផ្ទះសបែងកលែងឋានពេលគាត់ស្លាប់ទៅធ្វើឲ្យអារម្មណ៍គាត់វិលវល់ជីវ័នតែចិត្តចង់ក្រោយជាប់ជាពាក់ធ្វើឲ្យគាត់បដិសន្ធិចាប់កំណើតតាមបដោះអាសន្ននៅក្នុងកំណើតសំពវេសីសត្វដែរនោះច្រើនមានកំណើតជាប់ជាពាក់មួយដែលមានអាយុ7ថ្ងៃកាលជានេះជានោះបដោះអាសន្ននៅលើដីនេះ7ថ្ងៃក្រោយបានតកំណើតទៅមួយជាន់ទៀតបានគេធ្វើបុណ្យថ្ងៃទី7នោះមកសាគេហៅថាបុណ្យ7ថ្ងៃអញ្ចឹងទៅ
ដល់តែ100ថ្ងៃហេតុអីបានជាមានធ្វើបុណ្យ100ថ្ងៃខ្លះ49 47ឯណោះអាម៉េចថា100ថ្ងៃ49ថ្ងៃ47អីអានោះមកពីចិត្តណែប៉ុន្តែ100ថ្ងៃនេះមានអ្នកប្រាជ្ញសិក្សាស្រាវជ្រាវមួយចំនួនថាអូចំឡងតាមបកចិនតាសាចារ្យមួយចំនួនថាអត់ទេចិនក៏មានខ្មែរក៏មាន100ថ្ងៃចិនក៏មានខ្មែរក៏មានព្រោះប្រទេសពីរហ្នឹងកាន់សាសនាព្រះពុទ្ធដូចគ្នា100ថ្ងៃចិនខុសពីខ្មែរត្រង់ថាចិនគេមេតាមក្បួនហុងស៊ុយបើធ្វើទៅកើតលុយថ្ងៃណាគេធ្វើថ្ងៃនោះឯខ្មែរគេអត់មានមេហុងស៊ុយអីទេរាប់ពីថ្ងៃស្លាប់ដល់100ថ្ងៃណាគេធ្វើថ្ងៃនោះណាប៉ុន្តែបើគេដូរថ្ងៃគេរើសយកសារតិកឬគេរើសយកថ្ងៃទំនេរដែលវាមិនជាន់ការងារអានឹងគេរើសអញ្ចឹងហើយមិនបានជាមានបន100ថ្ងៃថាមាននីតិក្នុងសត្រាបញ្ជាក់មកថាអញ្ចេះអ្នកស្លាប់នរណាធ្វើបន់ខ្លាំងបន់ច្រើនស្លាប់ព្រោះទៅកើតជាទេវតាឬមនុស្សផ្លែតហើយនរណាធ្វើបាបខ្លាំងស្លាប់ព្រោះទៅនរកតែភ្លាមហើយចុះអ្នកបន់ក៏ធ្វើបាបក៏ធ្វើប្រហែលគ្នានោះឲ្យទៅឯណាបន់ក៏ធ្វើជេរប្រចោគេក៏ជេរហើយតាមស្រួលទៅនិយាយដើមគេក៏និយាយធ្វើបាបក៏ធ្វើបន់ក៏ធ្វើលាយគ្នាទៅប្រហាក់ប្រហែលគ្នាចែកមិនដាច់ស្រេចស្លាប់ទៅឲ្យទៅកើតឯណាមនុស្សបែបនេះមិនតន់ទៅកើតឯណាគេឲ្យចូលទៅកាន់សំណាក់យមរាជត្រង់នេះក៏មាននីតិនៅក្នុងទេវទូតទៅសោតនៃបត្រៃបៃដោះដែរនៅពេលដែលយើងចូលទៅដល់សំណាក់យមរាជយមរាជសួរផ្លែតលោកយាយមកពីណាភ្នំពេញបានធ្វើបន់ធ្វើសិលអីអត់អត់ផងថាចាំឆ្នាំក្រោយចាំចូលកាន់សិលនឹងគេឥឡូវមិនតន់ឆ្នាំក្រោយផងស្លាប់មកបដោយទៅគណិតមើលទៅអោបាបច្រើនជាងបន់ទៅដៅខាងនោះបិតានោះមកពីណាដែរភ្នំពេញហើយបានធ្វើបន់អីទេថាឆ្នាំក្រោយឡើងប្រាំងកូនគេធ្វើបន់ឲ្យឥឡូវមិនតន់ឆ្នាំក្រោយផងស្លាប់មកទៅគណិតមើលទៅអោបាបច្រើនជាងបន់មកខាងនេះអើអីចុះយាយនោះមកពីណាដែរថាថ្មីបានធ្វើសិលធ្វើទៀនអីអត់បានសមាទានសិលម្លងាកយកបន្តិចដាច់វិញអស់ហើយលីងអើបើអញ្ចឹងវាគ្រាន់តែជាងអត់ដែរដូច្នេះវាមានរឿងរ៉ាវជាសួរប្រភេទអញ្ចឹងដល់តែពេលសួរហើយយើងរំលឹកបន់យើងឆ្លើយត្រូវចេញរួចមកវិញហើយបើឆ្លើយមិនត្រូវគេឃុំទុកដល់តែពេលសួររួចហើយទៅយើងឆ្លើយមិនរួចយមរាជនឹងឯងជួយរំលឹកយើងហើយក៏មានបន់មួយចំនួនទៅរំលឹកណាយកទៅរំលឹកយើងទៅរំលឹកដូចជាក្នុងរឿងនិទានរបស់សុបិនណកុមារនោះម្ដាយនឹងមានកូនមួយទៅបួសដល់ពេលម្ដាយនឹងចូលទៅកាន់សំណាក់យមរាជនឹងគេយកទៅបោះក្នុងដៅនរោចនោះសួររកបន់រកកសលរកមិនឃើញស្រាប់តែគេយកទៅបោះក្នុងដៅនរោចនឹកឃើញហាភ្លើងនេះព្រោះដូចជាពណ៌លោកអើអញមានលោកកូនមួយទៅបួសដែរក៏ស្រែកថាលោកកូនអើយជួយញោមផងក៏ស្រាប់តែផ្កាឈូកវាផុសត្រទៅយមបាលចាប់យកមកឲ្យសួរចម្លើយម្ដងទៀតបានដឹងថាអូនាងនេះបានណានិសងពោមបួសអញ្ចឹងຕົកទូសល្មមល្មមអាចចេញរួចក៏ឲ្យចេញត្រឡប់មកវិញណាវនាងនឹងក៏បានមកកាន់សិល8ហើយក៏បាននាំគ្នាធ្វើបន់ទៀនកំពស់លោកជាភិក្ខុទៅក៏ទៅថាសួរទៅហើយមានតាមួយទៀតគេយកទៅបោះម្ដៅនៅរោងដែរគាត់ធ្វើបន់ម្ដងយកស្រាប់តែគាត់ធ្វើបាបច្រើនដល់សួររកបន់មិនឃើញគេបោះទៅស្រាប់តែចៃដនអញ្ចឹងកាលដែលគាត់កំពស់កូននោះវាអត់មានជាពរផាបានដូចឥឡូវមានអីលេអាសបកឈើដូចសបកកចៅបាយកចៅដូនទាវអីចឹងដល់ទៅលោកនិមន្តទៅវាក្រាស់លន់តែផ្លាច់ផ្លាច់ផ្លាច់គាត់គេណាំថាអាផ្លាច់ផ្លាច់ហ្នឹងលោកកូនអាយលោកកូនអញទាំងមិនដូចផុតផុតអញ្ចឹងស្រាប់តែដល់ពេលគាត់ស្លាប់ទៅធ្លាប់កំណើតទៅកន្លែងហ្នឹងគេយកទៅសួរចំណោយមិនត្រូវស្រាប់តែគេយកទៅបោះក្នុងដៅនោះអាប់ភ្លើងនោះវាឆេះលន់តែ
គាត់នឹកថាអានឹងដូចលកូនអញអូអាចបានពោះកូនម្ដងដែរត្រេកអររឿងបុតនឹងចាញ់ភ្លុចពីនំមកទៀតទៅអីយ៉ាមានអ្នកខ្លះទៀតធ្លាប់ដាក់ចង្ហាន់លោកក៏មានដែរដោយតាម្នាក់នោះគាត់អ្នកប្រមាញ់បាញ់សัตว์ហើយលោកម្អងនឹកថាអញទៅប្រោតតានឹងម្ដងបើមិនប្រោតគាត់មកជាតិគាត់មិនដែលឃើញធ្វើបុតនេះទៅស្លាប់ទៅនរោចរមងទៅប្រោតគាត់ម្ដងធ្វើមិនឲ្យគាត់ចេះធ្វើបុតម្ដងដើរទៅញោមអើយសុំបិណ្ឌបាតចង្ហាន់បានមួយចានណាតាមណោយមណោយទៅណាទៅកុំមកមណោយទេលោកមិនខ្ចីទៅលោកដើរតាមញោមសុំមិនបាក់ចង្ហាន់បានម្ដងមកថាមណោយទេមិនអោយទៅណាទៅយើងមណោយទីតរណាបានទៅចុះលោកមិនខ្ចីទៅនៅតែដើរតាមក៏សុំតានឹងថាលោកនេះផ្អើលសัตว์អញអស់ហលីងហើយបាញ់សัตว์មិនបានក៏លោកដើរតាមក្រោយរហូតវាផ្អើលឡាសัตว์ហ្នឹងនឹកឃើញថាបើមណោយលោកហ្នឹងលោកខ្ញុំមកព្រះលោកអត់ទៅដល់ឲ្យលោកមកចាននោះទៅឲ្យផុតផុតមិនជ្រះថ្លាទេឲ្យនឹងនោះមួយចានទៅប៉ុន្តែលោកធ្វើឲ្យជ្រះថ្លាលោកក្រាលអាសនៈឲ្យលោកឆាន់ស្រាប់តែបរោះនឹងសម្លឹងមើលលោកឆាន់ចង្ហាន់អញដែរណោះក៏ជ្រះថ្លាតាមក្រោយធ្វើបនបានតែម្ដងប៉ុណ្្នឹងឯងស្រាប់តែធ្វើបាបច្រើនដល់តែស្លាប់ទៅទៅកាន់សំណាក់យមរាជហ្នឹងបើយមរាជនឹងសួរនាំរកអីមិនឃើញអីមិនឃើញទៅយកទៅបោះដណ្ដើមនរកទៅស្រាប់តែកលេចមើលឃើញភ្លើងឆេះពណ៌ដូចជាពណ៌លោកប៉ុន្តែឃើញថាអើលើនេះពណ៌ដូចជាពណ៌លោកមកអង្គតាមសំបាយអញអើអញធ្លាប់ដាក់ចង្ហាន់ប្រគេនលោកមួយចានដែរតានឹកឃើញអាបនពេលហ្នឹងចាញ់រួចមួយទៀតហើយអាហ្នឹងគេថាបនតាមរំលឹករីឯអ្នកមកបែបទៀតក្រោយពីយមរាជសួរនាំរំលឹកអីអត់ឃើញទៅយមរាជក៏ជួយរនឹកឲ្យពីព្រោះវាធ្លាប់មានតាម្នាក់នោះគាត់ធ្វើបនតែម្ដងបើនិយាយពីឧទ្ទិសបននោះគ្រប់គ្នាហ្មងអត់ទៅដល់ប្រអិនដល់ប្រព្រំដល់ប្រយមប្របាលដល់ប្រយមរាជដល់ប្រចាក់ឆ្លោក្បាលគាត់អង្គុយអត់ទឹកបន់គាត់ឲ្យគេអស់ស្រាប់តែដល់ពេលគាត់ធ្វើបាបច្រើនគាត់ស្លាប់ទៅកាន់សំណាក់កលែងហ្នឹងយមរាជសួររកបន់រកមិនឃើញយមរាជថាជឿរនឹកឲ្យថាណែលោកតាឯងធ្លាប់ធ្វើបន់ម្ដងកាលពីថ្ងៃប៉ណ្ណេះខែប៉ណ្ណេះឆ្នាំប៉ណ្ណេះមកពីលោកតាឯងអត់ទឹកឲ្យខ្ញុំដែរបានខ្ញុំដឹងហ្នឹងបាននិយាយប្រាប់ទៅអឺមែនខ្ញុំធ្វើប៉ុនមែនត្រេកអរនឹងប៉ុនហ្នឹងក៏ចាញ់រួចពីនំមកទៀតទៅនិយាយពីអ្នកដែលឆ្លោយមិនរួចរនឹកមិនឃើញយំរៀបសួរសំណួរមួយជាសំណួរចំក្រោយហើយសំណួរហ្នឹងសួរដូចគ្នាទាំងអស់អង្គណាក៏គេសួរអញ្ចឹងយាយណាក៏គេសួរអញ្ចឹងដែរហើយបើឆ្លោយរួចបានត្រឡប់មកវិញបើឆ្លោយមិនរួចនៅនំហើយឥឡូវអាត្មាដឹងចម្លើយហើយបើយាយណាចង់ដឹងអាត្មាប្រាប់ហើយបើមិនចង់ដឹងទេអាត្មាអត់ប្រាប់ទុកឆ្លោយទៅម្នាក់ឯងយមរាជសួរថាលោកយាយនៅជាមនុស្សដែលឃើញទេវទូតដែរឬអត់ហើយយាយណាដែលឃើញទេវទូតដែរអោអត់ចេញអត់រួចឆ្លើយថាឃើញទេវទូតហើយទេវទូតនឹងមានប្រមាណយើងថាទេវទូតមាន5ក៏ខុសពីទេវទូតព្រះអង្គចេញបួសទេវទូតមាន5ស្អីខ្លះទី1កូនក្មេងតូចកងងាទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសឆ្លើយរួចតែប៉ុណ្្នឹងចេញរួចបាទប៉ុន្តែនិយាយថាអីក៏ស្រួលម្ល៉េះដូចគុណអើយឲ្យចុះបើសិនជាខ្ញុំកណាមិនទិញឲ្យរោដល់យមរាជសួរសោតឲ្យស្ដាប់ហ្មងទៅវាមិនស្រួលឡើយថាវាអត់ស្រួលទេបើមិនពិចារណាធម៌នឹកអត់ឃើញណាញោមពេលហ្នឹងនឹកអត់ឃើញទេតើលើពិចារណាធម៌ពិចារណាធម៌មិនអើកូនងាហ្នឹងតំណាងឲ្យជាតិតែជាតិកើតមកហើយចាស់ហើយតែចាស់ហើយវាឈឺហើយតែឈឺហើយស្លាប់អញ្ចឹងពិចារណាធម៌វាដេញតគ្នានឹងជាច្បាប់ធម្មជាតិហើយចុះអ្នកទោសមកពីអីញោមអ្នកទោសមកពីអីអ្នកជាប់គុកមកពីអីមកពីធ្វើខុសនិយាយខ្លះថាមកពីលួចគេខ្លះថាមកពីវាយគេច្បាប់ស
្រំមិនតាន់កម្រះប៉ុណ្ណេះរាប់រយមេត្រារដ្ឋបវេនីកម្រះប៉ុណ្ណេះរាប់រយមេត្រាបូកបញ្ចូលគ្នាច្បាប់រាប់ពាន់មេត្រាតខំទៅជាប់ទូសប៉ុន្តែយើងប្រាកដចាំច្រើនពេកតាមពិតតាមពុទ្ធសាសនាយើងតែ5មេត្រាសោះដាច់តែ5មេត្រាហ្នឹងឯងតាមជាជាប់ទូសហ្នឹងគឺសល់5អញ្ចឹងតាមតែ5មេត្រាហ្នឹងឲ្យជាប់អត់ចូលគុកទេអត់ទៅជាអ្នកទូសរួចទេអង្គការសហប្រជាជាតិគេកលែងឃើញតំណឹងល្អឥឡូវគេយកសិល5ដាក់ជាគោលច្បាប់អង្គការសហប្រជាជាតិទៅប្រុសប្រទេសណាក៏ចង់បានសកសន្តិភាពដែររីឯ5មេត្រានេះក្តោបច្បាប់គ្រប់ប្រទេសកុំសម្លាប់ជីវិតគេកុំលួចគេកុំប្រព្រឹត្តខុសកូនប្រពន្ធគេកុំកុហកបោកប្រាស់កុំសូរាតែប៉ុណ្ណឹងគ្រប់ល្មមអស់ហើយលេងហើយអញ្ចឹងអ្នកទូសមកពីដាច់សិល5តើពិចារណាឃើញប៉ុណ្ណឹងឆ្លើយរួចហើយបើឆ្លើយរួចបានមកកើតជាមនុស្សទេវតាវិញប៉ុន្តែបើឆ្លើយមិនរួចទេអត់តាន់បានមកទេគឺពីឃុំទុកនៅកន្លែងហ្នឹងដោយលោកទេសនាថាអត់បានទៅដើរលេងការ៉ាអូខេទៅទៀវបបឯណាទេអត់ទទួលបន់គេបានទេនៅរងនៅរងទុកលំបាកនៅកន្លែងនោះគេឃុំទុកទុកដល់ថ្ងៃណាទុកដល់ថ្ងៃទី100អាហ្នឹងតាមសត្រាទេច្បាប់របស់បុរាណាចារីបមកថាច្បាប់នៅស្រុកគេហ្នឹងគេឃុំដល់100ថ្ងៃញោមដល់ថ្ងៃទី100យំប្របាល់គេហៅមកជំរះម្ដងទៀតយំរាជថាណែណែតាំងពីស្លាប់មកមកកាន់សំណាក់យើងអស់100ថ្ងៃហើយឥឡូវថ្ងៃនេះជាថ្ងៃទី100ឥឡូវច្បាប់ស្រុកគេគេមានការយកយល់មួយថ្ងៃហៅមកជំរះម្ដងទៀតយំប្របាល់នំគាត់ចេញដើរទៅបើសិនជាមានបងប្អូនកូនចៅណាគេធ្វើបន់ឲ្យឲ្យគាត់ទទួលយកផលបន់នោះសោយសម្បត្តិទឹកកើតជាមនុស្សទេវតាចុះប៉ុន្តែបើគ្មាននរណាគេធ្វើបន់ឲ្យទេត្រូវនាំគាត់មករងទុក្ខលំបាកនៅកន្លែងនេះតទៅទៀតអញ្ចឹងបានយមភបាលគេជូនដំណើរចេញមកអាថ្ងៃទី100មកដើររកបងប្អូនកូនចៅគេលុំមានពីណាគេធ្វើបន់ឲ្យគាត់ទទួលទៅបានតាមទុនទៅការជាមនុស្សទេវតាទៅហើយបើគ្មានទេនាំចូលទៅតាមសំណាក់នងវិញដល់ថ្ងៃណាចេញទេគេទាំងចិនទាំងខ្មែរគេនាំគ្នាសិក្សាឃើញរឿងកន្លែងហ្នឹងក៏នាំគ្នាបង្កើតកម្មវិធីបុណ្យ100ថ្ងៃទៅធ្វើបុណ្យឲ្យតាន់អាថ្ងៃទី100នោះក្រែងលោកម៉ែឲ្យយើងមិនតាន់បានទៅចាប់ជាតិកំណើតនឹងបានទទួលនៅថ្ងៃទី100ហ្នឹងរឿងរ៉ាវ100ថ្ងៃវាមានប្រភពមានប្រវត្តិមកពីវាមានរឿងអញ្ចឹងមិនមែនប្រពុតនឹងបង្កប់បញ្ជាថាណែឯងត្រូវទៅធ្វើ100ថ្ងៃត្រូវទៅធ្វើ7ថ្ងៃអត់ទេគេអ្នកសិក្សាឃើញអញ្ចឹងទៅគេក៏បង្កើតកម្មវិធីឲ្យតាន់អា100ថ្ងៃហ្នឹងប្រគល់ជាអង្គម្ចាស់ខ្ញុំកណាឆ្លើយនេះដូចជាវែងពេកហើយហើយម្យ៉ាងទៀតផ្លាច់អស់សំណួរខាងសួរប្រគុណម្ចាស់ខាងនោះមិនមិនប៉ុណ្ណឹងតាជ្រាបទេប្រគុណម្ចាស់សូមនិមន្តទទួលបដិសិណ្ឹងសុខទទួលហើយព្រះឧបល័យឆ្លើយពីរោះក្បោះក្បាយចង់ឈប់ទេបើប៉ុណ្ណឹងតែចោះមិនបន្តទៅទៀតទេព្រោះនៅមួយអង្គទៀតអនន្តដោះស្រាយពីកពីឯនោះញោមតែយើងដកទួលនីតិប្រឧបល័យបងបែទៅឲ្យព្រះអនន្តម្ដងដើម្បីឆ្លើយបន្តទៅទៀតក្រែក្រែ3អញ្ចឹងឯងញោមរៀងយូរបន្តិចតរៀងយូរបន្តិចអញ្ចឹងញោមញោមដែលចូលចិត្តស្ដាប់ធម៌យូរក្រែ3ហ្នឹងបានយូរមែនណាព្រោះឥឡូវនៅមួយអង្គទៀតព្រះអង្គផុនភក្តីតារាដែលល្បីតាមទូរទស្សន៍តាមរូបបណ្ដៃហើយដើម្បីថាពាក្យនឹងយូរហើយឥឡូវបានជាញោមបានដើរសម្ដែងធម៌ដូចជាដូចឯតាឥឡូវព្រះអនន្តលើត្រៀមស្មារតីទៅណាខ្ញុំកណានឹងលើកនៅសំណួរជាបន្តទៅទៀតតឹងសួរហើយការខួប100ថ្ងៃក្តីឬក៏ខួប3ឆ្នាំក្តីនៅស្តៀងស្តៀងគ្នាទេពីព្រោះគ្រាន់តែអនិច្ចធម៌មុនហើយនិងក្រោយ
ហើយពិធីធ្វើនោះគឺដូចដូចគ្នាហើយគួរនីតិនេះព្រះឧបលីក៏អានបានអភិបាលបកស្រាយល្មមស្ដាប់បានយល់ចូលចិត្តរួចហើយឥឡូវដល់មកដល់ព្រះអានន្ទម្ដងខ្ញុំប្រកាសណានឹងដណ្ដឹងសួរទៀងក្នុងប្រសូតនិងទៀងក្នុងព្រះវិន័យឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់បានស្ដាប់ជាបន្តបន្ទាប់ទៅទៀតហើយយើងដឹងហើយទៀងក្នុងព្រះសូត្រនោះគឺមាន10អនន្តបាណង្គវត្ថង្គានង្គមេលាកញ្ញង្គវលេបាណង្គសិយាបវត្ថង្គតទីបាយង្គទានវត្ថុអ៊ីមេទះសៈវលបាយតយានជំនិះការតម្រង់គ្រឿងកោនគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យគ្រឿងបតិជាទានគោនៃចឹងទានក្នុងព្រះសោតទាំង10ហ្នឹងបើសិនជាបុគ្គលណាមួយបានធ្វើទានទាំង10ឬក៏ក្នុងចំណោមមួយក្នុងទានទាំង10ហ្នឹងតើបានផលយ៉ាងណាដែរព្រះអនន្តសោមិតច្ចនីសាធុសាធុសាធុនមោតសភិគវតរហតោសមាសម្ពុទ្ធស្សនមោតសភិគវតរហតោសមាសម្ពុទ្ធស្សនមោតសភិគវតអរហតោសមាសម្ពុទ្ធស្សនមត្តរតនតយសទូលព្រះបង្គំខ្ញុំបកណាមចាស់សូមលើកកំបងហដ្ឋានមស្ការគោរពរំលឹកនឹកសរសើរគុណចំពោះព្រះភិក្ខវន្តអរហន្តសមាសម្ពុទ្ធអង្គនោះព្រមទាំងប្រធរនិងព្រះអរិយសង្ឃដោយសេចក្តីគិរវៈជ្រះថ្លាដ៏ពងពោះក៏ដងអាដាមប្រសើរបំផុតក្នុងលោកសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះមហាថេរទាំងពីរព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំចំពោះបកករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានវត្តមានគង់ប្រថាប់នាវេលាឱកាសគ្រានេះចម្រើនពរចំពោះអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទសាទសប្បុរសប្រុសស្រីទាំងអស់អត់មានមេក្រូនេះមិនលឺបងមើលឲ្យមេក្រូនោះឲ្យបងសាធុផន្តេតរៈបពតព្រះមហារយកសំបងដែលចម្រើនអឥឡូវនេះសំបញ្ជាក់ចម្លើយដែលប្រគុណម្ចាស់ព្រះមហារយកសំបងព្រះអង្គបានដឹងចោតសួរហើយមិនវែងទេអាត្មាប្រហែលជាសំតែ5ដល់10នាទីឬ20នាទីចប់បាទព្រោះមើលតែមុខញាតញោមដោយរៀងអេនអនគ្រប់គ្នារហូតណាព្រះអង្គប្រគុណម្ចាស់ព្រះមហាថេរទាំងពីរព្រះអង្គក៏មកម៉ោងជាងតិចហើយអញ្ចឹងអាត្មាសំតែ5ដល់10នាទីទេមិនវែងទេឥឡូវទៀនក្នុងប្រសោតទាំង10មានអីខ្លះកុំឲ្យខាតពេលវេលាបញ្ជាក់ញាតិញោមដោយប្រគុណម្ចាស់ព្រះមហារយកសពព្រះអង្គបញ្ជាក់ខាងដើមទៀនប្រសោតមាន10ព្រះសង្ឃលោកសោតឲ្យញាតិញោមស្ដាប់រាល់ថ្ងៃព្រោះគ្រាន់តែថាយើងមិនយកចិត្តទុកដាក់ជួនកាលលោកសោតមិនប្រែជាភាសាខ្មែរជាខេមរៈភាសាញាតិញោមបានស្ដាប់យល់ណាព្រះសង្ឃលោកសោតនៅក្នុងធរអានੰងក៏អានੰងបាណੰងវត្ថាយានੰងមាលាកន្ធੰងវលេបាណੰងសេយាវសថੰងបតិបេយ៉ាងទៀននៅវត្ថុអិមេទះសាទៀននៅវត្ថុទាំងឡាយ10យ៉ាងមានបាយទឹកសម្ពុតយានជំនិះការកម្រងគ្រឿងក្រអូបគ្រឿងលៀបទីដីទីសំណាក់អាស្រ័យជាដើមបអាណੰងបាយបាណੰងទឹកវត្ថាំងសម្ពុតយានណੰងការឲ្យយានជាដើមណាអ្នកឲ្យយានឈ្មោះថាឲ្យសក្តិសក់ណាទីបតោហោនតចកតោអ្នកឲ្យប្រតិចឈ្មោះថាឲ្យចក្ខុគឺផ្នែកវត្ថាំងអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌បណ្ណចាប់បារម្ភត្រង់ពាក្យមហារយកសពបងព្រះអង្គបញ្ជាក់ថាបើលើកទាំង10នោះញ៉ោ2ម៉ោងអត់ចប់ទេឥឡូវឃើញម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមប៉ុនគាត់ធ្វើសម្ពុតស្បង់ស្បៃត្រៃជីវងក៏ចង់លើកអំពីវត្តខាងណាលើកតែមួយចុះមិនបាច់លើកច្រើនទេបើលើកទាំង10នឹងដឹងប្រមាណម៉ោងទេបងឥឡូវលើកតែមួយចុះត្រូវតាមកិច្ចនៃពិធីប៉ុនថ្ងៃនេះផងហើយទឹកចិត្តសទ្ធាជ្រះថ្លារបស់ម្ចាស់ផ្ដើមទានប្រធានដើមប៉ុនគាត់មានធ្វើសម្ពុតស្បង់ស្បៃត្រៃជីវងនឹងប្រគេនចំពោះព្រះភិក្ខុសង្ឃអង្គសាមណេរផង
តើការឲ្យសម្ពុតនឹងឈ្មោះថាឲ្យពណ៌ឲ្យដូចម្ដេចបាទវត្តថាំងសម្ពុតនឹងអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ទីបតោហោតចកតោអ្នកឲ្យបតិឈ្មោះថាឲ្យចកខុបគឺផ្នែកមនីបតិយីនិងបតិមនីប៉ាំងអ្នកឲ្យរបស់ដែលគាត់ចិត្តរមែងបានដែលរបស់ដែលគាត់ចិត្តជាដើមលក្ខនឹងលក្ខក៏វត្តថាំងអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌ដែលញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់បានយងយកកំណើតកើតក្នុងលោកសន្និវាសនេះបានមនុស្សស័កសម្បត្តិទាំងចកបានសម្បត្តិមនុស្សមកហើយពេញលក្ខណៈល្អរូបល្អរាងសម្បោសាច់និងវាសាដោយប្រគុណម្ចាស់បោះព្រះឧបលីលោកបជាខាងដើមអញ្ចឹងបើថាមកដោយសារប៉ុនគឺអត់ចាំបាច់ផាត់ក្រែមថែបសៅទៀតទេមែនទេដល់វាសាឯងតែម្ដងអត់ចាំបាច់ប៉ះអត់ចាំបាច់ប៉ៅទេប៉ិនបើមកខ្វះប៉ុនទោះបីជាប្រឹងប៉ះក៏វានៅតែមិនពេញលក្ខណៈដែរមែនទេណាប៉ះមកទៅវាខ្វះត្រង់កកនេះបើប៉ះកកនេះទៅវាខ្វះត្រង់គល់ដៃគល់ជើងនេះអញ្ចឹងជាទេហោបោះណាប៉ះថ្មិញលើវានៅថ្មិញក្រោមប៉ះច្មោះមកខាងវានៅមកខាងហើយអាត្មាចាប់អារម្មណ៍ត្រង់តែភ្នែកចលៀងកែងបងណាចោលមន់ទៅងាប់ទាមើលមើលកាទៀវដល់ទៅថោមីឯណានោះយូដឹងរឿងគេច្រើនដល់ហើយញោមបងមកអបល័យណាហ្នឹងហើយអាហ្នឹងមកពីខ្វះប៉ុនតែញោមចាប់អារម្មណ៍មកពីខ្វះប៉ុនបើមកគ្រប់ប៉ុនអត់ចាំបាច់តបតែងអញ្ចឹងទេហើយអត់ចាំបាច់ប្របាកអញ្ចឹងទេហើយមែនអ្នកខ្លះកើតមកជាមនុស្សដូចគេដែរកើតក្នុងតកងពងពោះហើយអ្នកវិជាសាសឥឡូវគេអត់ជឿបនជឿបាបទេគេថាអ្នកកើតមកខ្មៅកើតមកសកើតមកខ្វាក់ខ្វិនជ្រាពីការកងងដៃកងងជើងនឹងថាមកពិសេសតែគេថាចេះបើឥឡូវអាត្មាសំបកស្រាយរឿងវិជាសាសបន្តិចយោបើណាបើមកពិសេសនោះទាហោតាម៉ែនិងឪបើឪនឹងមានខ្នៅកូនកើតមកក៏ត្រូវខ្នៅដែរមែនទេសែនយកយំសិក្សាពីជីវវិជាបើឲ្យសម៉ែសកូនក៏កើតមកសដែរសែនមែនទេណាប៉ិនចោះអ្នកខ្លះនិយាយពីម៉ែឯងឲ្យនឹងសដូចសម្លៃប៉ិនកូនមកពីអ្នកសស្គុះស្រាប់តែមួយចុងក្រោយគេនោះខ្មៅនឹងខ្ជុំបាទអាហ្នឹងវាកាត់ទៅណាបើសែនវាត្រូវសដែរមិនបានមកខុសគេតែម្នាក់វាមែនអ្នកខ្លះកើតមកខ្មៅកញ្ញេះគ្រាបកញ្ញាញ់ក៏មកឲ្យសក់កញ្ញាញ់សោយចាញ់អត់ថ្មីមានអញ្ចាញ់ក៏មានដែរខ្ញុំបាទអាហ្នឹងមកពីខ្វះប៉ុនមកវាអត់គ្រប់ហើយបើមកគ្រប់គឺពេញលក្ខណៈដូចញាតញោមអញ្ចឹងបើភ្នែកនៅក្រោមចៅច្មោះនៅក្រោមភ្នែកមាត់នៅក្រោមភ្នែកនេះបើហើយបើថាមកខ្វះប៉ុនភ្នែកផ្សេងចៅផ្សេងដូចដូចបើអុបល័យថាអញ្ចឹងចៅមាត់ងាប់ទៀតអាណាគេចង់អាក្រក់អញ្ចឹងថាមកពីយើងវាខ្វះប៉ុនហើយអ្នកខ្វះប៉ុនអូប្រឹងកែញោមក៏មួយថ្ងៃមួយថ្ងៃជួនកាលអ្នកស្រែខ្លះផ្ដាំកូនណាស្រីពៅកូនឯងទៅធ្វើការតាមបណ្ដាក្រុមហ៊ុននយោជិកបុគ្គលិករដ្ឋឯកជនបើប្រាក់ខែមកដំបងបាច់តែងសោនសោមកសរុបសេរីស្ដាផ្ញើម៉ែទៅតែងតែឆ្នាំសក់មកដល់2ដងមកបានហើយបងណាដឹងហើយហើយបានតែឆ្នាំសក់នឹងមកផាត់ដល់ខ្មៅក្រឹបនៅដល់មុខកញ្ចក់ណាខ្ញុំដាក់ដល់កញ្ចក់បងហើយបានតានេះក៏សើទៅនិយាយវាដូចលៀបឆ្នាំសក់ដូចក្មេងម្ដងទៀតបងឲ្យស្អាតស្អាតដល់ហើយវិញនឹងរៀងនឹងឡែងទៅវត្តកើតណាជាប់ចំពាក់ណាស្រឡាញ់ពេញចិត្តជាមួយនឹងរូបនេះលះទៅណាមិនខូចទេអញ្ចឹងអត់ណាវាមិនទាន់ស្រួលទេខ្ញុំបងណារស់សេចក្តីសក់ស្ងប់នឹងមិនតាន់ឃើញទេបើនៅតែរបៀបនេះណាអញ្ចឹងបច្ចៈញាតញោមណាគ្រាន់តែបច្ចៈថាអ្នកឲ្យសម្ពុតឈ្មោះថាឲ្យពណ៌កាលណាយើងប្រគេនសម្ពុតស្បង់ស្បៃត្រៃចីវរដល់ព្រះភិក្ខុសង្ឃអង្គសាមណេរដែលលោកអាចបិទបាំងរាងកាយនេះបិទបាំងរបងផងមូសផងក្តៅផងបច្ចៈផងនឹងឲ្យលោកញ៉ាំងជីវិតទាំងទីងាយស្រួលក្នុងការប្រព្រឹត្តប្រមចារ្យធម៌ហ្នឹងលោកមានសេចក្តីសំណុកកាយសบายចិត្តបច្ចុប្បន្ននេះផងក៏អនាគតជាតិណាញាតញោមពុទ្ធបរិស័ទបានសេចក្តីសំណុកកាយសบายចិត្តបច្ចុប្បន្ននេះផងរហូតដល់អនាគតជាតិក៏បានសេចក្តីសំណុកកាយសบายចិត្តដូចលោកយកទៅប្រើអញ្ចឹងហើយបានពណ៌សម្បោរនឹងភ្លឺស្រស់ស្អាតដល់ភ្លឺស្អាតអត់ចាំបាច់កែទេ
មិនបើថាប្រគេនសពតស្បងស្បៃត្រៃចីវរលោកមិនថាតែប្រគេនសពតស្បងស្បៃត្រៃចីវរនេះទេប្រគេនអីក៏យើងសប្បាយចិត្តដែរឲ្យតែបានធ្វើបុណ្យជាមួយនឹងអាដាមប្រភេទបាទណាអ្នកមានគុណធម៌គឺយើងសប្បាយចិត្តក៏ទីហោអាត្មាឃើញជាពិសេសអ្នកស្រុកស្រែអ្នកទីទៀតដល់ខែរដូវកឋិនណាបាទណារដូវកឋិនចូលមកដល់យាយខ្លះសំសំលុយຕົកតាំងពីឥឡូវដើម្បីបានទិញត្រៃទិញសម្ពុតស្បងស្បៃត្រៃជីវរទៅហែកឋិនគេមែនទេញោមអត់អ្នកស្រែណាហើយបើថាសំសំមិនបានកូនគេឲ្យមិនគ្រប់ទេលុកមេមន់មេទីនឹងផ្សំគ្នាអស់ណាហើយគាត់ទិញតម្លៃត្រឹម1000ត្រឹម5000ឬក៏15000លុយខ្មែរអាចធ្វើឲ្យគាត់នឹងសប្បាយចិត្តរហូតមុននឹងកឋិនមកដល់នឹងសប្បាយចិត្តហើយបាក់ណាពេលកឋិនមកដល់ហែត្រៃរបស់គាត់ស្បងចៃរបស់គាត់ចៃវររបស់គាត់នឹងសบายចិត្តមួយសារទៀតហែហើយឃើញលោកប្រើស្បងចៃវររបស់គាត់ដេកសบายចិត្តថែមទៀតបាទសบายចិត្តរហូតអស់ត្រឹម5000លុយខ្មែរឬ10000លុយខ្មែរគាត់សบายចិត្តរហូតតែបើសិនជាយកលុយ5000ឬលុយ10000នេះយកទៅតែងស្រាផឹកញ៉មកថាដូចអត់សบายដូចយើងធ្វើបន់នេះមែនទេជួនកាលផឹកស្រាទៅស្វឹងសតិនេះមិនតាំងនៅមកជេប្រពន្ធជេកូនដៀលខ្វាច់ឆ្លក់តក់តែងខ្វែងកំណត់គ្នាវិចំណាញ់ត្រង់បែកចានបែកឆ្នាំងបែកទូទុកតិចទីអស់ឃើញទេអត់បានសេចក្តីសុខតែបើយើងយក10000យក5000នេះយកទៅធ្វើសេចក្តីល្អណាមិនថាទៅធ្វើជាមួយសងទេដោយប្រគុណម្ចាស់ព្រះមហាឧបល័យលោកលើកឡើងខាងដើមអញ្ចឹងអមិសសង្កហៈនិងធម្មសង្កហៈសង្គ្រោះដល់បកគលដែលកំពុងតែមានទុកយើងយកសង្គ្រោះដោយអមិសក្តីសង្គ្រោះដោយធម៌ក្តីណាអាចញ៉ាំងបកគលដែលយើងសង្គ្រោះនោះឲ្យបានសេចក្តីសុខផងយើងក៏បានសេចក្តីសុខផងដែរណាឥឡូវចូលដល់ត្រង់សំណួរយើងណាបើលើកតែមួយទេវត្តថាំងខ្ញុំឲ្យសម្ពុតស្មុកទៅឲ្យពរដូចនាងអមាតន្តីអញ្ចឹងឧទាហរណ៍ណាជាស្ត្រីដែលមានរូបសម្បត្តិស្អាតដាច់គេក្នុងក្រុងដោយសារអីដោយសារបានប្រគេនសម្ពុតស្បង់ស្បៃត្រៃចីវរនេះបណ្ដាការនោះប្រគេនចំពោះព្រះអរិយបកគលព្រះបច្ចេកពុទ្ធណាសម័យដើមសម័យព្រះដោយសម័យបច្ចុប្បន្ននេះយើងធ្វើជាមួយសម្មតិសង្ឃប៉ុន្តែឲ្យតាំងចិត្តទៅជាមួយសង្ឃក៏បន់កុសលនឹងចម្រើនដូចគ្នាសម្រាប់ដូចគ្នាមិនតក់ខអីទេវានឹងត្រង់ចេតនារបស់យើងនេះឲ្យតែតាំងចិត្តជាមួយសង្ឃក៏ណាកុំឲ្យតែធ្វើជាមួយបាតុបកលិធានកុំឲ្យធ្វើទៀនជាមួយបកុលទៅបានណាក៏ឲ្យតែតាំងចិត្តជាមួយសង្ឃបន់កុសលនោះទោះបីជាមិនធ្វើជាមួយព្រះអរិយបកុលក៏បន់កុសលនោះចម្រើននឹងសម្រាប់ដូចគ្នាក៏នាងអមាតន្តីស្អាតញាតញោមណាធ្លាប់ស្ដាប់រឿងនាងអមាតន្តីដឹងប្រគេនសពតស្បងស្បាយត្រៃជីវងណានិយាយពីរូបវិញខ្ញុំមិនធម្មតាទេធំពេញវ័យវត្តនីការកមុំឡើងអាយុ6 7កណ្ដប់បរោះណាបានឃើញនាងអមាតន្តីឆ្លុកវង្វេងគ្រប់គ្នាទាំងអស់ឧទាហរណ៍តាដើមមកផ្សារថ្មីក៏ណាអ្នកពងហូបកន្ទាវមិនយកកន្ទាវញុកមាត់ទៅញុកបជាក៏មានអ្នកហាន់សាច់ជ្រូកមិនកាប់សាច់ជ្រូកក៏កាប់ដៃខ្លួនឯងក៏មានដែរណាអ្នកពងឲ្យឈរក្បែរតសនឹងអោបតសនឹងផងអែលតសនឹងថើបតសនឹងដូចមនុស្សឈួតចឹងព្រោះឃើញសម្រាប់បោះនាងនឹងຕົកវាមិនបានដោយសារអីដោយសារនាងបានតាំងចិត្តសច្ចាប្រាថ្នាថាប្រគេនសពតស្បង់ស្បៃត្រៃជីវរពិខុមួយអង្គព្រះបច្ចេកពុទ្ធមួយអង្គដែលចោលលួចសម្រាប់ស្បង់ចៃវរយកអស់បោះណាកើតសក្តិអាណិតរឿងហ្នឹងវាវែងហ្នឹងវាលើកដើមតមកប៉ុន្តែអាត្មាកាត់កាត់កុំឲ្យវាវែងពេកយ៉ាលើកត្រង់កន្លែងប្រគេនយកស្លឹកឈើបាត់បាំងរាងកាយនឹងមកដល់នាងកើតចិត្តអាណិតបៃតិសោមនស្សរីករាយហើយទៅបំរើគេរាប់ឆ្នាំណាស់តែមកបានសពតមកត្បូងនឹងបោះណាត្បូងកាប់ពាក់កដាលយកទៅប្រគេនលោកដល់លោកយកទៅក្រងទៅវាដូចមានពលឺចេញពីប្រកាយមកកើតបៃតិសោមនស្សរីករាយកើតចិត្តជ្រះថ្លាណាត្រេកអរជាមួយសង្ឃរតនៈប្រគេនទាំងអស់បំរើគេរាប់ឆ្នាំហើយនាងតាំងចិត្តដោយសច្ចៈវេទតែសំបខ្ញុំព្រះអង្គកើតជាតិណាណាសំបមានរូបសម្បត្តិស្អាតយេតពុយស្អាតពុះស្អាតអស់វាដាច់គេ
បើបរោះណាឃើញសុំមកឈួតឆ្លក់ពងវែងនឹងហូបខ្ញុំទាំងអស់បើនេះអញ្ចឹងថែមអាឈួតនឹងមួយទៀតបានមកនឹងគេឃើញឈួតឃើញឈួតគ្រប់គ្នាទាំងអស់ណាហើយដល់អញ្ចឹងពេលដូចប្របាកដែរខ្ញុំទីបំផុតបើកុំតែមានបរិជាអ្នកមានប៉ុនខ្ពស់ម្លេះសំនាងនៅកំមប្រៅអត់មានអ្នកណាត្រូវទាំងអស់អ្នកណាក៏គេអត់មានប៉ុនកុសលបានរួមរស់នៅជាមួយនាងបើអាប្តីដែលរៀបការហើយមានមន្ត្រីម្នាក់បើទៅតដឹងបើមុននឹងទៅតដឹងហ្នឹងបរិជាល្បីតនាងហ្នឹងវាស្អាតបើប្រើមន្ត្រីឲ្យទៅមើលលក្ខណៈរបស់នាងហ្នឹងតើជាស្ត្រីបញ្ញពិតកល្យាណនៃស្ត្រីលំអ5ដែរឬក៏អត់ណាដល់ទៅមើលមន្ត្រីវាសឹកប្រុសដល់ម្ដាយរបស់នាងឲ្យកាន់ទឹកក្តៅទឹកត្រជាក់យកមកទទួលអាមន្ត្រីទាំងអស់ហ្នឹងទៅជាឈួតវង្វេងណាអ្នកខ្លះសើចអ្នកខ្លះយំអ្នកខ្លះអោបពូកអ្នកខ្លះឈរអ្នកខ្លះអង្គុយគ្រប់គ្នាអស់ទៅណានាងឯណោះអានឃើញសភាពបែបហ្នឹងចូលទៅក្នុងបន្ទប់វិញហើយថាអ្នកទាំងអស់ហ្នឹងឈួតសិតតអត់គ្រប់ទឹកចេះមួយចុះពីរខ្មាស់នឹងនាងអាមាតន្តីណាខ្មាស់នឹងនាងអាមាតន្តីត្រឡប់ទៅវាំងវិញទូលបរិជាថាបបិទ្ធមហារាជនាងនឹងមិនមែនជាស្ត្រីស្អាតទេជាស្ត្រីកាលសណីបើស្រីអាក្រក់ស្រីមិនល្អចេះមួយចុះពីរបរិជាលើទៅតែចឹងអន់ចិត្តស្រឡាញ់លែងស្រឡាញ់ណាថ្ងៃក្រោយអាម៉ាទៅតែដឹងយកមកខ្លួនឯងដល់តែដឹងបានមកធ្វើប្រពន្ធហើយប៉ុនវាមិនដំណាយកឡើងត្រូវរួមរស់នៅជាមួយគ្នាកាលណាកលែកឃើញនាងអាម៉ាតន្តីទុនជង្គង់ដេកលក់បាត់យកឡើងកលែកឃើញនាងអាម៉ាតន្តីទុនជង្គង់ដេកលក់បាត់គ្មានបាននៅរួមរស់ជាមួយប្រពន្ធដែរណាការហើយអស់រយៈកាលប្រមាណខែគ្មានបានរួមរស់នៅជាមួយប្រពន្ធតែកាត់សេចក្តីនៃរូតមកទីបំផុតមកត្រូវជាមួយបរិជាអ្នកមានទស្សពិតរាជធរទាំង10ណាអ្នកមានប៉ុនកសលពោះនឹងបានអាចរួមរស់នៅជាមួយនាងអ្នកបើប៉ុននឹងវាខ្ពស់ពេកប្រាថ្នាខ្ពស់ពេកហួសហេតុពេកអត់មានអ្នកនៅជាមួយអញ្ចឹងណាយាយបើអញ្ចឹងមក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 បានណាបងណាអញ្ចឹងប្រគេនសម្ពត់នេះឈ្មោះតើឲ្យពណ៌ទៅអនាគតជាតិមានពណ៌សម្បោស្រស់ស្អាតប្រទេសថាអញ្ចឹងមានអ្នកខ្លះគេតែទានដែលយើងទេបើឲ្យជាប់ជាពាក់នៅក្នុងវត្តដាក់នេះទៀតឥឡូវប៉ុន្តែមុនទៅដល់អេកន្តបរមសុខនឹងយើងវាងាយបើប្រតិជននេះមិនមែនងាយណាបើតោះឲ្យសន្សំឧបនិស័យនឹងបិតិចទៅច្រើនដូចញោមសន្សំលុយយ៉ាងបន់កសល់នេះបារមីនឹងដូចគ្នាអញ្ចឹងដែរមិនមែនវាប់ឡើងមាត់ទៅចង់ទៅនៅពៀននេះវាបានទៅនៅពៀនភ្លីបែណាអត់ទេបើបើមិនជឿសួរញាតញោមនៅមុខអាត្មាទាំងអស់គ្នានេះបើមើលមានញាតញោមប្រមាណអ្នកចង់បានទៅពៀនលើកដៃមើលអ្នកចង់ទៅនៅពៀនញោមណោះមានអ្នកឆ្លើយតអត់បាត់ហ៎មកឥឡូវញាតញោមប្រមាណអ្នកចង់ទៅនៅពៀនសុំលើកដៃបងមកឆាប់ឡើងឆាប់ចប់បងលើកដៃបងអ្នកចង់ទៅនៅពៀនប្រមាណអ្នកលើកដៃអ្នកចង់ទៅនៅពៀនបងយាយយាយខាងកើតខាងលិចដឹងអាចទៅនៅពៀនគ្រប់គ្នាបងប៉ិនញាតញោមនៅមុខអាត្មានេះបើលើកបានតែ3អ្នកឲ្យឃើញក្នុងរោងប្រហែល 5-600 អ្នកលើកបានតែ3អ្នកទេឲ្យតែលើនៅពៀនខ្លាចតែមកយើងនឹងបងអ្នកខ្លះគេធ្លាប់ស្ដាប់ប្រមាញបើក្មេងក្មេងផងវាលើប្រមាញវាខ្លាចនៅពៀនណាប្រមាញគេថាណាសម្បត្តិមនុស្សសម្បោស្រីសម្បោស្រាសម្បត្តិទេវតាសម្បោធុកសម្បោទាននៃបព្រះនិព្វាននេះមានអតលឯកោតអញ្ចឹងអាចារ្យឲ្យពោដល់និព្វានតោះអាចារ្យឲ្យដកលុយវិញណោះកុំអាលឲ្យដល់និព្វានហ្នឹងខ្លាចនិព្វានឃើញទេមកពីយើងក៏មិនតាន់យល់ហើយអ្នកខ្លះទៀតឲ្យទៅលើនិព្វានដឹងតែងាប់មកមែនទេណានិព្វានគឺដឹងតែស្លាប់មែនទេនិព្វានចែកជាពីរឧបាទិសេសនិព្វានអនុបាទិសេសនិព្វាននិព្វានមួយរលត់ទាំងខណ្ឌរលត់ទាំងកលេសដោយព្រះសម្មាសម្ពុទ្ធអីព្រះអង្គរលត់ទាំងខណ្ឌរលត់ទាំងកលេសណាហ្នឹងនិព្វានមួយដែរនិព្វានមួយទៀតខណ្ឌនឹងនៅប៉ុន្តែកលេសហ្នឹងវារលត់អស់ក៏អាហ្នឹងក៏ឲ្យឈ្មោះថានិព្វានដែរណានិព្វានហ្នឹងវានៅត្រង់យើងរលត់រីកាទីកលេសទៅពួកមិនសັດបងហើយ
ទោះបីជាអាសាសបាសាសខណ្ឌ5នេះពុំតាន់រត់យករូបក៏ឈ្មោះថាណពៀនដែរបងណាគឺសុខស្ងប់ណាអរិយគាទីកន្លែងទាំងពួងឥឡូវស្ដាប់ហើយយល់បន្តិចមិនបានអធិប្បាយវែងទេយល់តែណពៀននឹងយ៉ាងម៉េចណាកុំខ្លាចណពៀនឥឡូវសួរម្ដងទៀតបាទអ្នកចង់ទៅណពៀនប្រហែលអ្នកសំលើកដៃដល់ច្រើនគ្នាវិញអត់គេហ៎បាទឥឡូវសិតចង់ទៅណពៀនគ្រប់គ្នាឬសូចឹងបាទបងណពៀននឹងវាសក់អត់មានអីលេឡំបាទអេកន្តៈបរមសក់អេកៈវាមានតែមួយបាទអត់មានអីលេឡំឥឡូវលើចឹងចង់ទៅណពៀនគ្រប់គ្នាឥឡូវកំអាលលោកឧទាហរណ៍មួយស្ដាប់សិនបាទឧទាហរណ៍ថាដឹកគុណភក្តីបាទឬក៏ព្រះអង្គមហាកស្សបៈឬព្រះអង្គមហាអំបល័យមានឆ្នាំទឹក2គ្រាប់ឆ្នាំទឹកមួយគ្រាប់លេបទឹកដល់ណពៀននោះមិនបាច់ប្រឹងទន្សំបារមីរាប់ម៉ឺនសង្ខៃកំរៃរាប់សែនកាប់ដោយព្រះអង្គនេះបាទលេបដល់ណពៀននោះមួយគ្រាប់ទៀតលេបទៅយាយអាយុ80ស្បែកជ្រួនភ្នែកស្វាងកំឡាំងថយទៅណាកំដែក4ទៅណាកជើង3លេបទៅមក8ដល់10វិញបាទខ្ចីលោកលេបមួយគ្រាប់ណាណាញោមទីហោណាទីហោមានឆ្នាំ2គ្រាប់នឹងលេបមួយគ្រាប់ណាទៅណពៀនតយាយអត់កវលបងអ្នកកវលធំធំមានតយោណពៀនទេអាចយកបី10វិញហ្នឹងបងណាមួយថ្ងៃបើមិនអញ្ចឹងមិនជាប់ជាពាក់កវលខ្សែកពេញពេញខ្លួនទេណាបើមិនអញ្ចឹងមិនផ្ដាំកូនឲ្យតែងឆ្នាំសក់ទេណាយាយណាអឺបើមិនអញ្ចឹងមិនមែនខំប៉ះបើទេតើមកមកបត់នេះបានមិនដឹងបដូរអស់ប្រមាណសម្រាប់ទេអូអីអញស្លៀកអាស៊ីចពូដូចមិនសូវសំដាក់អាស៊ីលៀបវិញហ្នឹងហើយដាក់ស៊ីលៀបដូចមិនសូវសំដាក់ពណ៌ស្វាយវិញដាក់ស្វាយដូចមិនសូវសំដាក់ពណ៌នេះពណ៌នោះអីបែមាត់ដូចរៀងសអតិចដាក់ស៊ីចពូនេះនោះវាស្អាតជាងហ្នឹងវិញឃើញទេណានៅតែជាប់ជាពាក់វាមិនងាយទេអូហើយឡូវប៉ុណ្្នឹងចោះតែមិនបច្ចៈវែងឆ្ងាយទេទៀនបសោតអត់លើកទាំង10ទេលើកតែ1វត្តថាំងដែលឲ្យសម្ពុតឈ្មោះថាឲ្យពណ៌សម្បោនឹងស្រស់ស្អាតទៅអនាគតជាតិហើយអាចទទួលបានសក្តិសុខទាំងបច្ចុប្បន្ននេះផងអនាគតជាតិផងសុខទាំងផ្លូវកាយសុបាយទាំងផ្លូវចិត្តដោយអាត្មាបច្ចៈខាងដើមកាលណាម្ចាស់ទៀនត្រេកអររីករាយបៃតិសមមនោរីករាយនឹងសម្ពុតរបស់គាត់ឃើញលោកយកទៅប្រើទៅកកើតបៃតិសមមនោរីករាយជ្រះថ្លាទៅសុបាយហឫទ័យក្នុងចិត្តនឹងមិនមានជាប់ជាពាក់រឿងអីសបាយតែបច្ចុប្បន្នរហូតដល់អនាគតជាតិក៏បនកុសលនឹងចម្រើនដែរណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនន្តដល់ហើយអធិប្បាយបោះស្រាយឲ្យញោមញោមយល់ច្រើនតែចឹងអ្នកដែលមិនទាន់ស្គាល់លៀនច្បាស់កុំអាប្រាថ្នាញោមចាំយើងស្គាល់ច្បាស់ក្រុមប្រាថ្នាបើតែលឺគេថាឃើញម្ដងឬគេថា10ដងមិនបានទៅជួបម្ដងទេបានទៅជួបម្ដងមិនទាន់បានសាកម្ដងឬទៅជួប10ដងមិនទាន់បានសាកម្ដងអញ្ចឹងវាចេះតែអញ្ចឹងណាញោមបើហើយញោមខ្លះមិនទាន់ស្គាល់លពៀនហើយខ្លះស្គាល់លពៀនហើយនឹងចង់ទៅទៀតអើខ្លាចអត់មានប្តីហូបអើទៅអញ្ចឹងទៅឥឡូវញាតញោមគាត់ឡើយយល់ចេះទៀនបសោទៀនវិន័យវាគ្រាន់តែរបស់តែមួយទេប៉ុន្តែបែកធ្វើខុសគ្នាបែកទៀនក្នុងវិន័យសម្ពុតដូចគ្នាប៉ុន្តែយើងកាត់ឲ្យត្រឹមត្រូវវាមានខ្នាតមានបន្ទាត់អីត្រឹមត្រូវអានឹងយើងត្រឹមត្រូវទៅតាមវិន័យដល់ឲ្យពេលប្រគេនក៏ត្រូវឲ្យត្រឹមត្រូវទៅតាមអង្គនៃការនេះនៃការប្រគេនដែរហើយចំណែកខាងបសោឲ្យតែជ្រះថ្លាលះចេញអំពីខ្លួនឲ្យទៅបុគ្គលដតីជាបដិគ្គាអាកាសអានឹងបានតែម្ដងដូចជាក្នុងពេលនេះនឹងយើងដៃចែកឥឡូវយើងយល់ហើយទៀនវិន័យនិងទៀនប្រសោតហើយចេះចំណែកទៀនអភិធម្មវិញអនន្តទៀនអភិធម្មមានប្រមាណអ្វីខ្លះហើយអ្នកដែលធ្វើទៀនក្នុងអភិធម្មនោះវាបានប្រយោជន៍យ៉ាងណាខ្លះដែរសូមវិស័យជនីផន្តេកសបបពិតព្រះមហារយកសបបងដ៏ចម្រើនទៀនក្នុងប្រអភិធម្មហ្នឹងហ่ะមិនវែងទៀតទេញោមបងសម្រួលអីអាយ៉ាបត់នៅវាដាក់លើថ្ងៃនេះបង
ទាហោតែញោមធ្លាប់ហូបបាយក៏មួយថ្ងៃធ្លាប់តែ2ចានថ្ងៃហ្នឹងគេមកបង្ខំឲ្យ4ចានបើទុកបីសាច់អីក៏លេបចូលដែរមែនទេក៏ប៉ុន្តែទ្រាំបន្តិចហ៎ណាស់ស្ដាប់ធលតែ1ម៉ោងជាងបន្តិចអូក្អែលក្អូនក្អែលក្អូនបើឆងរុនជើងរំពុកពី2ម៉ោងក៏រត់អត់ត្អូញណាស់ទ្រាំបន្តិចហ៎អញ្ចឹងបច្ចៈញាតញោមណាទៀនប្រអភិធម្មមានប្រមាណទៀនប្រអភិធម្មមាន6បើរូបសម្លេងក្លិនរសផលថាប្រធម្មរំណាស់មាន6ហ្នឹងឥឡូវអ្នកធ្វើទៀនប្រអភិធម្មវាបានផលដូចម្ដេចមិញយើងនិយាយពីរឿងទៀនប្រសោតបានផលដូចម្ដេចបើហើយអត់បានលើកទាំង10ទេអភិធម្មក៏ដូចគ្នាលើកតែ1ចុះបើ1ហ្នឹងលើកអាខាងដើមគេណាឲ្យរូបជាទៀនណាឲ្យរូបជាទៀនហ្នឹងឲ្យរបៀបម៉េចអណាឲ្យរូបជាទៀនក្នុងបរមត្តធម៌លោកសម្ដៅដល់ការលះសកាយតិដ្ឋិលះសកាយតិដ្ឋិអាហ្នឹងត្រូវចិត្តយាយៗបងយាយៗស្ដាប់យកចិត្តទុកដាក់យើងអ្នកប្រាថ្នាអរិយទ្រព្យយើងអ្នកប្រាថ្នាលោកកតរៈដែលអាត្មាធ្លាប់បញ្ជាក់ថាមានអ្វីលើលោកនេះមិនប្រសើរស្មើនឹងមានសទ្ធាទ្រព្យអ្វីលើលោកនេះមិនប្រសើរស្មើដោយអរិយទ្រព្យត្រជាក់អ្វីលើលោកនេះមិនប្រសើរស្មើនឹងយើងត្រជាក់ផ្លូវចិត្តបងណាលោកអ្វីលើលោកនេះມັນប្រសើរស្មើនឹងលោកកតរៈកាយនេះស្រណុកអ្វីມັນប្រសើរស្មើនឹងកាយនោះវាឈប់ធ្វើនៅអំពើបាបជាដើមលក្ខនឹងលក្ខណែអាត្មាអង្គុយសរសេរប្រៀបធៀបជាមួយនឹងធម៌ព្រះលើកមកជាឧទាហរណ៍ដើម្បីឲ្យញោមស្ដាប់ទៅយល់ចូលចិត្តបងណាអាត្មាធ្លាប់បញ្ជាក់ថាមានអ្វីលើលោកនេះក៏ມັນប្រសើរស្មើនឹងមានសទ្ធាលោកអ្វីលើលោកនេះມັນប្រសើរស្មើនឹងលោកកតរៈត្រជាក់អ្វីມັນប្រសើរស្មើនឹងត្រជាក់ផ្សោចិត្តទ្រពអ្វីມັນប្រសើរស្មើដោយអរិយទ្រពហើយញោមអ្នកប្រាថ្នាអរិយទ្រព្យដែលយើងលះសកាយតិដ្ឋិលះរបៀបម៉េចណាលះអត្តាការប្រកាន់មមចំពោះតួខ្លួននេះលះរបៀបម៉េចហើយឲ្យរូបជាទៀននឹងឲ្យរបៀបម៉េចណាញោមធ្លាប់សោតទៀនណបារមីទាំង30ដឹងណាបើទៀនណបារមីទៀនណឧបបារមីទៀនណបរមត្ថបារមីណាទៀននឹងវាបែរមាន3ថ្នាក់ខុសពីគ្នាអញ្ចឹងអូសៃលបារមីសៃលឧបបារមីសៃលបរមត្ថបារមីបើយើងនិយាយទៀនទៀនណបារមីទៀនឧបបារមីទៀនណបរមត្ថបារមីអតិហោតលះរូបជាទៀនអទៀនបារមីគេធ្វើរបៀបម៉េចទៀនបារមីអតិហោតយាយមានកវលនៅជាប់នឹងខ្លួនអាចលះកវលនឹងឲ្យជាទៀនបានមានខ្សែដៃជាទៀនមានខ្សែដៃលះខ្សែដៃនឹងឲ្យជាទៀនបានប៉ិនកំលះអហួសប្រមាណពេកណាញោមអដែលអាត្មាធ្លាប់បជាញាតញោមខ្លះទៅឥណ្ឌាទៅសរីលង្កាឃើញអណោយធម្មអណាកូនគេខំប្រឹងសំលុយដំកវលដំខ្សែកឲ្យម៉ែពាក់អោម៉ែនេះមិនពាក់បោះខំយកកវលយកខ្សែកនឹងទៅដោះដាក់ដៅអស់ហើយដល់កូនមកវិញក៏អត់ឃើញមាសឃើញខ្សែកសួរនាំលេចកើតដឹងរឿងឆ្លុះតក់តែងខ្វាយគំនិតជាមួយម៉ែឯងឲ្យនឹងបោះណាវាមិនកើតបន់វាកើតតូសាចិត្តវានាំឲ្យកើតបាបអកុសលទៅវិញតោះណាណាលះនឹងកុំលះឲ្យអត់មានបញ្ញាត្រូវលះមានបញ្ញាប្រកបព្រមដោយបញ្ញាដែរបោះហើយជួនកាលដោះទៅមិនមែនបូជាព្រះព្រះមិនសប្បាយចិត្តនឹងរឿងរបស់ហ្នឹងអីកាលព្រះអង្គនៅបញ្ជនព្រះអង្គលះរបស់ហ្នឹងឲ្យយើងយករបស់ហ្នឹងយកទៅឲ្យព្រះអង្គសប្បាយបន្តិចណាញោមទីហោទេបើព្រះអង្គគង់ជាបញ្ជនមានបញ្ជននៅឡើយព្រះអង្គអត់សប្បាយចិត្តទេណាព្រះអង្គធ្លាប់បញ្ជាក់ថាមិនមកពីយើងក៏មិនយល់ហើយអ្នកនាំហ្នឹងក៏ចេះតែលោភៈបាំងមកផងក៏នាំគេទៅផ្លូវខុសណាមិននាំទៅផ្លូវត្រូវក៏នាំមនុស្សមកផ្លូវក្រក់នាំបរិស័ទទៅផ្លូវប្រុសថាហ្នឹងមិនតែទៀនទេញោមអាយគ្រាន់តែថាឲ្យគិតថាអាលះហើយលះឲ្យមានបញ្ញាព្រោះក្នុងកពីដីកាព្រះអង្គបញ្ជាក់ការព្រះអង្គនៅបជនណាការបូជាដល់ប្រសើរមិនមែនណាអមិសបូជាទេជាការបូជាដល់ប្រសើរណាគឺធម្មបូជានិងបដិបត្តិបូជាណាបើការបូជានេះទៅប្រសើរមិនមែនអាមិសបូជាទេណាមិនមែនបរិខាផ្សេងផ្សេងទេការបូជាដល់ប្រសា
គឺធម្មបូជាការបូជាក្នុងធម៌បដិបត្តិបូជាការបានសិក្សាការបានស្ដាប់បានរៀនបានស្វាជាទៅតែតាមពុទ្ធអវត្តចិត្តចាំហើយបានបដិបត្តិផ្ដល់ត្រូវតាមកន្លងរបស់ព្រះអង្គផងអានោះទៅជាការបូជារបស់សារក៏មិនកវលមិនសែកកនឹងទេតោះណាបានក្រាន់មកបញ្ជាក់ថាទានបារមីបអ្វីដែលជាប់នៅនឹងរូបខាងក្រៅនេះយាយអាចលះឲ្យជាទានបានទាំងអស់ទានឧបបារមីកុំថាឡើយដល់អ្វីដែលជាប់នៅនឹងរូបនេះកវលខ្សែកសំបីតដៃសំបីតជើងសំបីតម្រាមដៃម្រាមជើងក៏យើងអាចលះឲ្យជាទានបានដែរនឹងទានឧបបារមីនៅលើទានបារមីបន្តិចបដល់ទានបារមត្តបារមីដោយព្រះអរហន្តព្រះយោគាវិចារព្រះខៃណាស្រព្រះអរិយបុគ្គលដែលលោកអស់ហើយរយៈពេលទីកលេសទៅពូណាលោកលះហើយសកាយតិដ្ឋិលោកលែងប្រកាន់មន់ចំពោះកាយនេះទៀតហើយលះហើយអត្តាលែងមានការប្រកាន់មន់ចំពោះតួខ្លួននេះទៀតហើយណារយៈពេលទីកលេសទៅពូមិនសាត់បានហើយនិវរណៈប្រោធម៌5កាមឆន្ទៈជាបត្យឧទ្ធច្ចកុបច្ចវិជេកឆាលោកធម៌8មានលៀបអត់លៀបមានយកអត់យកសុខសសើនិន្ទាការប្រកាន់មន់អីណែលែងមានទៀតហ៎អញ្ចឹងលោកអាចលះបានទាំងអស់សំបីតែអាយុជីវិតក៏លោកអាចលះបានឃើញទេណាមិនប្រកាន់មន់ចំពោះកាយអូមិនប្រកាន់មន់ចំពោះកាយនេះថាជារបស់អញលែងប្រកាន់ដល់សក់សក់អញស្បែកស្បែកអញអ្វីអ្វីអញទាំងអស់លោកអាចលះបានទាំងអស់បាទដល់ពេលហ្នឹងសក់ស្ងប់បាទញោមបាទបានយើងកុំថាឡើយដល់លះដល់ប៉ុណ្ណឹងពុទ្ធជននោះអូណាសំបីតលះត្រឹមតែសក់នឹងកុំឲ្យតែលៀបពណ៌កុំឲ្យទៅជាប់ជាពាក់ពេកទៅនឹងលះអំបានផងដូចយាយណាអូណាមួយថ្ងៃមួយថ្ងៃនៅតែមុខកញ្ចក់ដូចអាថាអញ្ចឹងនៅតែកាច់រៀងនឹងទៅរត់លះហើយណាបានអូដឹងហ៎គឺប៉ណ្ណលៀបចោះសម្អាតចោះញោមម៉ែមិនមែនបញ្ជាក់ថាអញ្ចឹងមិនឲ្យស្រឡាញ់រូបទេពុទ្ធជនត្រូវតែស្រឡាញ់ប៉ណ្ណស្រឡាញ់នឹងឲ្យមានបញ្ញាកំណត់ដឹងអវ័យក៏ដឹងអូណាយើងជាប់ជាពាក់តែយើងត្រូវចេះកំណត់ដឹងណាកុំឲ្យហួងហែងប្រកាន់ងំពេកទៅសក់នឹងវាកើតហ៎សក់នឹងវាកើតហ៎ហើយសួរតលះរបៀបនឹងបានហើយតើផលវាបានយ៉ាងម៉េចវិញបាទណាដោយទានបរមត្តបរមីលះសំបីតែអាយុជីវិតកុំថាឡើយដៃជើងកុំថាឡើយទ្រព្យសម្បត្តិពេលហ្នឹងគឺសក់បាទដូចអាបញ្ជាក់អញ្ចឹងអេកន្តបរមសក់សក់មានតែមួយអត់មានសក់អីលេលំអជាតឹងអចរណអជាធឹងអមរណងលែងប្រកបចំពោះលោកទៀតហើយណ៎លែងមានជាតិជ្រៀតជាតិធិមរណៈលែងមានការជាប់ជាប់រឿងអីទាំងអស់ដោយថ្មបច្ចៈខាងដើមសក់ស្ងប់ព្រៀបហាក់បីដូចជាថ្មភ្នំណ៎ដែលខ្យល់មកពីទិសណាភ្ជុះមកពីទិសណាបក់បោកក៏មិនអាចខ្លាំងយ៉ាងណាក៏មិនអាចបក់នៅថ្មភ្នំនឹងឲ្យវារង្គើណ៎ឬក៏រស័តតាមកម្លាំងនៃខ្យល់នឹងបានដែរហើយអភិធម្មបើនិយាយមកផ្លែតនោះដូចមិនយល់ទេណ៎ទុកបីប្រងលើកឧទាហរណ៍មិនក៏ដូចស្ដាប់មិនយល់ដែរមកថាបើអញ្ចឹងមិនវែងឆ្ងាយទេក៏មកវែងពេកណាព្រះអរហន្តអញ្ចឹងណាចិត្តរបស់លោកវាស្ងប់អញ្ចឹងណាដូចថ្មភ្នំដែលខ្យល់មកពីទិសណាក៏មិនអាចបក់ចិត្តលោកឲ្យរីរាណាឲ្យមានការបញ្ឆានតេជាបត្យៈទៀតដែរឲ្យមានការជាប់ចិពៈត្រៃតាពេញចិត្តចំពោះសកាយតិដ្ឋិចំពោះអត្តាប្រកាន់មន់ចំពោះតួខ្លួននឹងទៀតដែរលោកអាចលះបានទាំងអស់ណាអាហ្នឹងអញ្ចឹងលែងមានការជាប់ចិពៈលែងមានឋានរាគៈស្រឡាញ់ពេញចិត្តជាប់ចិពៈនឹងរូបសម្លេងខ្លាំងរហូតថាពៈនឹងទៀតហើយណាតោះបីជាមកតាមរយៈអាយតនៈខាងក្នុងក្តីអាយតនៈខាងក្រៅក្តីចាក់ខុសឃើញរូបល្អក្តីសោតៈលើសម្លេងពិរោះក្តីមិនពិរោះក្តីក៏លែងមានការជាប់ជំពាក់ដែរណាអុបេខាចិត្តជាកណ្ដាលនឹងព្រះអរហន្តអញ្ចឹងអុបេខាចិត្តណាមិនមានតោមនោមិនមានសោមនោបដិក្ខិតខាងក្រៅជាមួយនឹងរឿងដែលជួបប្រសពណាតោះបីជាកើតឡើងតាមរយៈអាយតនៈខាងក្នុងក្តីអាយតនៈខាងក្រៅក្តីមិនតោមនោមិនសោមនោមិនបដិក្ខិតជាមួយនឹងរឿងដែលលោកជួបប្រសពណាអុបេខាចិត្តសក់ស្ងប់ណាសក់ស្ងប់
នឹងអាការយវវេចិត្តវេឧបធិវេស្ងប់សុខហ្នឹងມັນបច្ចៈវែងឆ្ងាយទេណាលះរូបជាទៀនគឺលះសកាយតិដ្ឋិលះអត្តាការប្រកាន់មន់ចំពោះតួនេះចំពោះរូបនេះថាជារបស់អញកាលណាលះបានសេចក្តីសុខក៏រមែងចម្រើនកើតមានមិនមែនសុខក្នុងលោកិយៈនេះទេលះបានអលលោកតរៈតើតលព្រះរាជបកុលតលព្រះអរហន្តក៏ដល់បញ្ញាប់ពេកទៅដូចចង់វេញអស់ញោមក៏ទៅមុខទៅក្រោយមុខទៅក្រោយណាបញ្ញាប់បើរូបពេលវេលាកុំឲ្យវែងពេកណាអញ្ចឹងលះណារូបឲ្យទៅជាទៀនដូចថ្មបច្ចៈអញ្ចឹងណាដល់ណារមែងទទួលបានសេចក្តីសុខដូចថ្មបច្ចៈខាងដើមដូចខ្ញុំប្រកាសថាថ្មទៀតបច្ចៈខាងដើមណាអង្គម្ចាស់សូមនិមន្តទទួលបាទធូបទទួលហើយព្រះអនន្តមកទៅញោមអើយស្ដាប់យល់អត់នោះនឹងហើយបើយើងស្ដាប់ទៅរៀងបបាក់យល់ប៉ុន្តែថ្មចង់ពង្រួមឲ្យខ្លីអញ្ចឹងញោមដែលថាឲ្យរូបជាទៀននឹងឧបមាថាយើងមានបាយមួយចានបើបាយនឹងបើយើងប្រគៀនត្រឹមត្រូវទៅតាមអង្គនៃវិន័យអានឹងជាទៀនវិន័យតែបើយើងមានសទ្ធាបាយតែមួយចាននឹងប្រគៀនលោកអានឹងជាទៀនប្រសោប្រគៀនដល់លោកឆានធម្មតាតែបើឃើញលោកស្គមកំប្រឹងអត់កំឡុងលហិតលហៃអណិតលោកាប្រគៀនបាយលោកឧបធម្មចង្ហាន់លោកឲ្យលោកឆាន់មានសាច់មានឈាមមានកម្លាំងណែអាមានសាច់មានឈាមជាមានកម្លាំងហ្នឹងអាហ្នឹងជាទៀនអភិធម្មបាទអាហ្នឹងយើងនិយាយឲ្យស្រួលស្ដាប់អញ្ចឹងណាញោមបាទអញ្ចឹងទៀនប្រសោតវិន័យអភិធម្មវានៅតែជាមួយគ្នាដែរវាអត់ដាច់ពីគ្នាទេឲ្យទៀនវិន័យក៏ដូចជាប្រសោតឲ្យទៀនប្រសោតក៏ដូចជាទៀនអភិធម្មបាទហ្នឹងវាវាជាមួយគ្នាហ្នឹងហើយនៅកណ្ដាលយើងលះឲ្យទៀនវិន័យបានអានឹងដូចជាយើងចង់ទៅនិព្វានអញ្ចឹងកតាដំបូងក៏យើងចេះឲ្យទៀននឹងទឹកប្រពុតអញ្ចឹងមិនព្រឹកប្រតិបត្តិធម៌សម្រាប់សោតាសក្តិអាណាគៀភ្លាមឯណាបើថ្នាក់ការឲ្យទៀនឲ្យបាយទឹកនំចំណីមហោបាហានតែទួតដាក់លោកគ្រូដឹងគុណអ្នកមានគុណអីហ្នឹងនឹងជាផ្លូវដើរដំណើរទៅរកទីបរមសុខគឺឯកន្តបរមសុខព្រះនិព្វានហ្នឹងឯងហើយចឹងការសំដែងបទទេសនាសង្គីយនីក្រែ3ប៉ុណ្ណឹងចុះមិនបន្តទៀតទេញោមបើដល់យើងទៅតាមពេលវេលាបង្កសល់ប្រមុំផ្ដុំប្រមូលបានប្រមាណរទឹកចែកចាយផ្សាយជូនដល់អ្នកម្ដាយរស់ភួតនិងលោកឪពុកធូវ៉ាព្រមទាំងញាតិការក្នុងសង្សារវត្តរបស់ញោមម្ចាស់ទៀនសម័យប៉ុនព្រមឲ្យលោកអ្នកមានគុណនិងបុព្វការីជនទាំងអស់នោះបានទទួលអត្ថមនុញ្ញផលបុណ្យកុសលទៅកើតក្នុងទីដ៏សំគួរចំណែកបុណ្យកុសលនេះទៀតប្រគេនដល់ព្រះគ្រិស្តបណ្ឌិតប្រគុណគ្រប់ព្រះអង្គនិងជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលខំសវនៈធម៌ដោយយកចិត្តជុកដោយយកចិត្តទុកដាក់រកឲ្យបានសុខបានចម្រើនរត់ទទួលទានមានបានធ្វើដំណើរទៅទីណាណាផ្លូវចិត្តផ្លូវឆ្ងាយយកថ្ងៃយ៉ាងណាសូមប្រកបដោយសวัสดิភាពមានលាភមានសំណាងមានជ័យជំនះឈ្នះមានសត្រូវគ្រប់ទិសទីកូនចៅប្រកបរបរទទួលទានសូមឲ្យមានបានគិតអ្វីចិត្តត្រូវរបស់ណាខ្វះសូមឲ្យកើតមានរបស់ណាគ្មានសូមឲ្យបានងាយរបស់ណានៅឆ្ងាយសូមឲ្យមកចិត្តរបស់ណាមិនបានជាគិតសូមឲ្យនិមិត្តកើតឡើងឯងឯងដោយគុណានុភាពនៃបង្កសដែលបានកើតឡើងក្នុងទីនេះនៅបង្កសនេះទៀតក៏ទៅដល់សពសត្វទាំងអស់នៅបបការីជនអនុជនបច្ឆាជនរបស់ញោមដែលជួយមកចូលរួមអំពីទីចិត្តជីឆ្ងាយសូមឲ្យអ្នកទាំងអស់នោះបានទទួលបង្កសក្នុងទីនេះដែរការថ្លែងសម្ដែងធម៌ទេសនាសង្ឃាយនីក្រែ3រវាងកសបៈឧបលីអនន្តសូមលៀលែងតំណែងសន្និបាតបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង